ញោមដែលឮគេហៅតែជំនាញផ្ទះទេមានជំនាញផ្ទះមានជំនាញទូកប៉ុន្តែក្នុងកម្ពីមិនដាក់ជុំទេគេដាក់ថានាងនាងផ្ទះនាងទូកជាដើមនាងរទេះអាហ្នឹងគឺទេវតានៅលើផ្ទះជាមួយយើងទេវតាហ្នឹងមើលនៅក្នុងកម្ពីអភិធម្មញោមអភិធម្មអាត្មាបានឃើញការបកស្រាយអំពីទេវតានៅតាមផ្ទះហ្នឹងមកពីដើមឈើមកទេវតាហ្នឹងនៅតាមដើមឈើក្នុងព្រៃភ្នំហ្នឹងកំណើតកើតជារុក្ខទេវតាអាស្រ័យនៅដើមឈើណាមួយជាវិមានមិនមែនគេមានបាបទេគេមានបុណ្យគេទៅសោយសម្បត្តិក៏ប៉ុន្តែសម្បត្តិរបស់គេហ្នឹងអាស្រ័យជាមួយដើមឈើហ្នឹងមកអស់បុណ្យគេទៅដល់តែយើងទៅកាប់ចំអាដើមឈើហ្នឹងយកមកធ្វើផ្ទះទេវតាហ្នឹងត្រូវមកនៅផ្ទះជាមួយយើងហ្នឹងមកតាមឈើហ្នឹងមកអស់អាយុគេហើយអាយុគេវែងហើយបើយើងយកមកធ្វើទុកទេវតាហ្នឹងក៏ជាប់តាមមកនៅទុកហ្នឹងដែរប៉ុន្តែយើងមើលមិនឃើញទេទេវតាហ្នឹងជួយឲ្យសុខឲ្យទុកយើងញោមដែលយើងហៅថាជំនាញផ្ទះអាត្មាតែងជួបប្រទះមានផ្ទះខ្លះហៅម្ចាស់ហៅម្ចាស់ម្ចាស់មិននៅចេះឆ្លើយញោមពេលគេដើរទៅហៅផ្ទះហ្នឹងទៅម្ចាស់មិននៅសោះប៉ុន្តែលឺមនុស្សឆ្លើយឡើងទៅរកមើលមិនឃើញហើយផ្ទះនៅសប្ថ្ងៃគឺនៅមាននៅខាងលិចខាងលិចនៅមានអញ្ចឹងញោមមានមួយទៀតនោះភ្លើងឆេះរៀលពីចង្ក្រានមកចិត្តឆេះដល់អញ្ចាំងទៅហើយទៅដាក់ម្ចាស់ផ្ទះឲ្យតលភ្ញាក់ដាក់ថាឡើងដេកធ្វើអីភ្លើងឆេះផ្ទះឥឡូវហើយម្ចាស់ងើបមកទៅរត់ទៅមើលចង្ក្រានឃើញភ្លើងចិត្តដល់អញ្ចាំងមែនសួរថាណាណាអ្នកដាក់នឹងហើយគេហៅថាទេវតានៅផ្ទះជាមួយទេវតានឹងពពុទ្ធព្រះអង្គទ្រង់អនុញ្ញាតសម្ដែងថាឲ្យយើងធ្វើបុណ្យអីកុំឲ្យភ្លេចគោរពនៅទេវតាជាស្ដេចទេវតាទាំង4ផងញោមហេតុនឹងបានជាពិធីបុណ្យអីសូត្រមុនអីមិនចោលទេធរសៈគេសមន្តតាយនឹងហៅទេវតាតាពុទ្ធបរិស័ទអ្នកណាឲ្យសុខទេវតាថែអាសាសុខជាមួយហើយបើយើងនៅមិនបានសុខទេយើងមិនចេះគោរពបប្រតិបត្តិបន្ទោបងមិនអនាម័យទេវតានឹងក៏មិននៅសុខជាមួយយើងដែរនិយាយពីទេវតានៅក្នុងភូមិក្នុងស្រុកនឹងក៏មានបើភូមិស្រុកនឹងយើងអាសាធ្វើបុណ្យធ្វើទានទៅឧទ្ទិសឲ្យទេវតាទេវតានឹងក៏ជួយថែរក្សាយើងក៏ឲ្យសុខក៏ឲ្យសប្បាយហើយបើយើងអ្នកគ្រប់គ្រងបានសុខទេវតាក៏សុខមេឃក៏ភ្លៀងបង្អល់មកជោគជាំនេះមានសម្ដែងនៅក្នុងបៃដកភាគ42ញោមចតុកនិបាតនិយាយពីទេវតាពាក់ពាក់ព័ន្ធជាមួយធម្មជាតិដែរតាញោមដល់តែពេលអញ្ចឹងនិយាយពីភិក្ខុទៅនៅព្រៃភិក្ខុទៅនៅព្រៃហ្នឹងស្រាប់តែទេវតាហ្នឹងវាស័កតិចជាងភិក្ខុមិនហ៊ាននៅពីលើដើមឈើទេចុះមកនៅក្រោមលោកនិមន្តទៅបានបណ្ឌបាតបាត់លើកូនចៅឡើងលើដើមឈើលោកត្រឡប់មកវិញចុះទៀតហើយដបងដបងស្មានដល់លោកនឹងនៅតែមួយថ្ងៃពីរដល់លោកនៅយូរពិបាកឡើងចុះពេកគិតដេញលោកចេញក៏បាននិមិត្តខ្លួនធំធំឈរលើមេឃនឹងគម្រាមបដិញលោកឲ្យរត់ទៅវិញកាច់មេឈើគប់លោកឲ្យសំឡេងសម្រែកខ្លាំងខ្លាំងលោកឃើញអញ្ចឹងលោកភ័យញោមលោកជាបឋមជនរត់តម្រងវត្តចេតពុនទៅប្តឹងព្រះបងក៏ប្រាប់ថាអ្នកទាំងឡាយមកពីអ្នកទាំងឡាយមិនបានចម្រើនធម៌ដល់ពពួកទេវតានោះបើអញ្ចឹងអ្នកទាំងឡាយចូលយកករណីយមេត្តសោតនេះទៅសោតឲ្យបាន3 3ដងទៅហើយមិនមែនជាធម៌បល័យដេញខ្មោចទេញោមយើងច្រើនថាធម៌ករណីហ្នឹងធម៌ការពារកុំឲ្យខ្មោចលងតាមពិតអត់មានដេញខ្មោចទេគឺសូត្រផ្សាយមេត្តាដល់ពួកទេវតាទេវតាហ្នឹងបានដឹងតំណែងហ្នឹងក៏លែងទៀតមានយើងបានពិខុសង្ឃយកទៅសូត្រវិញទៅកន្លែងនោះបែរទៅជាសុខសប្បាយអញ្ចឹងក៏កើតជាប្រភពធម៌ករណីមួយនិយាយពីមួយទៀតមនុស្សពិខុសង្ឃជំនាន់ដើមទៅគង់នៅតាណាពួកព្រាយអសូរកាយនិងបិសាចមួយចំនួនបិសាចគឺពពួកស៊ីសាកសពញោមពួកបិសាចនឹងដែលយើងហៅតាមរឿងព្រេងថាយៈសម្ដេចជួនណាតលោកបកស្រាយនៅក្នុងស្នាពហោះចុងក្រោយយៈនឹងគឺពួកព្រាយបិសាចនឹងឯងមិនមែនមុខកវែងកវាបដូចតែក្នុងរោងល្ខោននឹងទេកុំឲ្យយើងថាទៅរកយៈឯណាមិនឃើញយៈនឹងគឺព្រាយបិសាចពួកនឹងពីដើមចាំចាប់ពីខុសសងអ្នកដែលមិនជ្រះថ្លាទៅឃើញលោកមកទៅទៅបៀតបៀនធ្វើបាបលោកស្ដីឲ្យលោករករឿងលោកបៀតបៀនស្រាប់បច្ចៈតឡោកកបាលជាស្ដេចនៃទេវតាឃើញហេតុមិនស្រួលមកថ្វាយអង្គមព្រះអង្គបបិទ្ធព្រះអង្គដោយចម្រើនសាវករបស់ព្រះអង្គទៅគង់នៅតនេះនៅតំណោះអមនុស្សកាចកាចបីសាចព្រាយមួយចំនួនគេមិនជ្រះថ្លាទេគេធ្វើបាបអញ្ចឹងសូមឲ្យព្រះអង្គបរៀនព្រះបរិត្តមួយទៅដើម្បីលោកយកទៅសូត្រទៅពួកអមនុស្សនឹងមិនធ្វើបាបបែរជាតាមការពារវិញ ប្រពុតក៏អនុញ្ញាតបង្រៀនព្រះបរិត្តមួយឈ្មោះថាតានារយៈសោតដែលយើងតែយកមកសោតគឺនមោមេសពពុទ្ធធានំនិងវិបស្សសនមរចខមន្តតាសៈនឹងដើម្បីអីដើម្បីសោតទៅរូបដល់បនតនឹងមានអមនុស្សមានខ្មោចយៈមានព្រាយបិសាចប្រមាណតាមថែអាសាការពារយើងទាំងអស់គ្នាបើការពារមែនពួកវិខសងលោកនិមន្តទៅណាក៏ពួកអមនុស្សនៅកន្លែងនោះតាមថែអាសាការពារហើយបើសំដែងអញ្ចឹងដឹងជាញោមជឿឬមិនជឿយើងចាំមើលតើការពារមែនឬអត់ជាធម្មមានស្ថិដ្ឋានក្នុងគម្ពីរធម្មបទដែលយើងធ្វើបុណ្យនេះធ្វើបុណ្យតាលៀនតាភូមិនឹងក៏មានប្រភពចេញមួយទៀតពីរឿងនាងកាល័យយកណីកាល័យយកណីនឹងកើតជាខ្មោចព្រាយបិសាចហ្នឹងហើយដែលយើងហៅថាយកណីហ្នឹងក៏ប្រភេទបិសាចហ្នឹងដែរញោមមកពីជាតិមុននិយាយពីប្រពន្ធចុងប្រពន្ធដើមអាប្រពន្ធដើមវាអត់មានកូនសោះហើយម៉ែក្មេកនឹងភ័យណាស់តើអត់កូនទេវវអត់មានអ្នកណាស្នងតំណែងទៅរកប្រពន្ធចុងមួយទៀតយកមកឲ្យកូនប្រុសហ្នឹងនាងប្រពន្ធដើមចំណែនថានាងប្រពន្ធចុងនឹងមានកូនមកក៏ទ្រព្យសម្បត្តិបានទៅប្រពន្ធចុងហើយបើអញ្ចឹងកុំឲ្យវាមានកូនឲ្យសោះដល់តែនាងនឹងមានកនាងឯនេះលួចផ្សំថ្នាំតម្លាក់កអើនាងនេះថ្នាំនេះរសាកនាងហូបទៅមានកម្លាំងនាងនឹងយកមកហូបទៅធ្លាក់កូននឹងស្លាប់អស់មួយជាពីរចឹងទៅញោមអស់ញយលើក្រោយគេដឹងគេថានាងនេះខូចតាលេខទម្លាក់កូនឯងទម្លាក់កឯងអញ្ចឹងនាងនឹងដឹងអញ្ចឹងហើយខឹងពេកចងពៀតែមកនាងឯងចាំមើលជាតិក្រោយយើងនឹងស៊ីកូននាងឯងវិញម្ដងដល់តែចងពៀអញ្ចឹងទៅហើយស្រាប់តែស្លាប់រៀងខ្លួនទៅអ្នកដែលទម្លាក់កូនឲ្យគេហ្នឹងញោមកើតទៅជាសត្វមន់ហើយនាងដែលស្លាប់កូននោះកើតមកជាឆ្មានៅផ្ទះដដែលហ្នឹងអាមន់នឹងពងបានប្រមាណឆ្មាទៅស៊ីបង្ហើយទាំងអស់ពងបានមួយឆ្មាទៅស៊ីមួយពងពីរឆ្មាទៅស៊ីពីរមេមន់ខឹងណាស់ចងគំនុំជាមួយឆ្មានាងឯងចាប់មើលមិនអីទេឲ្យតែនាងឯងចិត្តក្រោយអាចនឹងស៊ីកូននាងឯងវិញម្ដងគុំគ្រាចឹងទៀតស្រាប់តាឆ្មានឹងវាស្លាប់មកកើតជាសត្វមរឹកនៅក្នុងព្រៃនិយាយពីមេមន់ស្លាប់ទៅកើតជាសត្វខ្លាអាពីរអ្នកនឹងឃើញគ្នាដូចជាសត្រូវវិជាតិណាមកមែនមនុស្សយើងរាល់ថ្ងៃចឹងញោមអ្នកខ្លះឃើញគ្នាភ្លាមស្រឡាញ់គ្នាផ្លែតអ្នកខ្លះឃើញគ្នាវាស្អប់គ្នាភ្លាមជួនកាលពាក់ព័ន្ធជាប់វិជាតិមុនមកអញ្ចឹងអាខ្លានឹងឃើញតែមរឹកនឹងស្អប់មរឹកនឹងឲ្យតែមានកូនចាំទីតកូនមរឹកនឹងអញ្ចឹងមួយជាតិនឹងគ្មានបានកូនមួយទេបានមួយមកខ្លាទីអស់បានមួយមកខ្លាទីអស់អាមរឹកនឹងគុំទៀតថានាងឯងចាំមើលណាជាតិក្រោយអញស៊ីកូននាងឯងវិញម្ដងដល់អថាអញ្ចឹងទៅហើយនាងនឹងស្លាប់ទៅកើតជាយក្ខណីទៅមកគឺព្រាយបិសាចនឹងឯងញោមកុំឲ្យប្របាក់ឆ្ងល់ហើយក៏ស្រាប់តែសត្វខ្លានឹងស្លាប់មកមកកើតជាមនុស្សមានកូនធម្មតាអាយកណីដែលអាស្រ័យដើរទីកម្រងសាក់ស្របលិតហូបពេអីតាមភូមិតាមស្រុកហ្នឹងថ្ងៃមួយក៏លេចឃើញនាងនឹងពោកូនឃើញកូនខ្ចីស្គាល់ដឹងថាថាសត្រូវអញជាតិមុនប្រែកលាននិមិត្តឲ្យឃើញភ្នែកស្រស់ញោមដេញចាប់យកកូននាងហ្នឹងនាងហ្នឹងឃើញតយកណីហ្នឹងភ័យខ្លួនដឹងថានាងហ្នឹងមកចាប់ទៅដើមកូនបីកូនរត់យកទៅមកឈ្នះដៃហើយនាងយក្ខណីនឹងចេះតែពីរត់ដេញតាមក្រោយរត់រត់រត់ចូលដល់ក្រុងសាវត្ថីរត់កាត់វត្តចេតពុនឃើញព្រះអង្គកំពុងសម្ដែងធម៌រត់លែងរួចហើយពេលហ្នឹងយកកូនទៅដាក់មុខព្រះប៉ុកដាក់ប៉ុកអាយក្ខណីនឹងប្រុងលូកយកខ្លាចព្រះអត់ហ៊ានយកគង់អង្គុយនៅតែហ្នឹងព្រះអង្គដឹងអញ្ចឹងព្រះអង្គក៏សម្ដែងធម៌ឲ្យអ្នកទាំងពីរនឹងស្ដាប់ព្រះអង្គសម្ដែងថាពៀទាំងឡាយមិនអាចរងាប់ដោយការចងពៀទេអញ្ចឹងបើនៅតែចងពៀអញ្ចឹងរាប់លានរាប់សែនជាតិនៅតែធ្វើបាបគ្នាទៅវិញទៅមកទៅវិញទៅមកអញ្ចឹងញោមណាដូចយើងស្ដីឲ្យគេថ្ងៃហ្នឹងអញ្ចឹងថាគ្រាន់បើញោមដល់ថ្ងៃក្រោយគេស្ដីឲ្យយើងវិញដដែលថ្ងៃហ្នឹងយើងខឹងគេយើងខោកគេពីបីកញ្ញោអួតថាឯងគ្រាន់បើថ្ងៃក្រោយគេខោកឯងពីបីកញ្ញោវិញដដែលហ៎ថ្ងៃហ្នឹងបំបាក់មុខតានឹងយាយនឹងនៅកណ្ដាលចំណោមនឹងហ្មងឲ្យវាស្គាល់បិណាបណាស្គាល់ខ្ញុំថ្ងៃក្រោយគេបំបាក់មុខយើងវិញដដែលអញ្ចឹងប្រពុតថាពៀมันអាចរងាប់ដោយការមិនចងអ្នកការចងពៀបានទេពៀត្រូវតែរងាប់ដោយការមិនចងពៀអ្នកទាំងពីរហ្នឹងស្ដាប់ធម៌នឹងចប់ជ្រះថ្លាទៅ ក៏សុំគ្នាទៅពួកម៉ាក់អញ្ចឹងយើងលែកចងពៀគ្នាពីព្រោះអាលឹកមើលជាតិទៅពីកន្លងមកវាចងពៀគ្នាអញ្ចឹងយើងលែកចងពៀគ្នាប៉ុន្តែពួកម៉ាក់មិនទៅមួយមនុស្សមួយព្រាយបេសាអញ្ចឹងញោមធ្វើមិនទៅនាងនឹងថានៅស្រុកភូមិនឹងដែរគេធ្វើខ្ទមឲ្យនៅយើងហៅថាធ្វើអាស្រមអញ្ចឹងចុះដូចជាខ្ទមនតាអញ្ចឹងគេធ្វើខ្ទមនោះហៅនាងខ្មោចព្រាយនឹងឲ្យមកនៅខ្ទមនឹងទៅនាងនឹងក៏មកនៅនឹងទៅហើយប្រជាជនក្នុងភូមិនឹងនៅក្នុងភូមិនឹងមិនបៀតបៀនគ្នាទេវតាក៏មិនបៀតបៀនគ្នាភ្លៀងធ្លាក់ជោគជាំស្រុកមានបញ្ហាអីតិចបន្តួចនាងព្រាយបិសាចនឹងប្រាប់ជួយទាំងអស់ដល់អញ្ចឹងគេអាណិតគេជ្រះថ្លាញោមហើយពេលហើយត្រូវហើយអង្គត្រូវគេយកបាយយកអង្គទៅដាក់ថ្វាយនាងនឹងគេហៅគ្រឿងប្របីស្របឲ្យនាងព្រាយបិសាចនឹងហូបទៅនាងយក្ខណីនឹងដល់តែពេលនាងនឹងចេះចេះបកែចេះមើលគេអមនុស្សគេព្រាយរបៀបប្រភេទដូចជាថាមិនមែនជាមនុស្សយើងដូចជាពួកព្រាយពួកទេវតាហ្នឹងគេច្រើនចេះមើលដឹងណាញោមគេប្រាប់ណែឆ្នាំហ្នឹងមេឃអត់ទៅភ្លៀងទេកុំធ្វើស្រែលើទួលឲ្យសោះធ្វើរតនាបប្រជាជននាំគ្នាធ្វើតនាបតាមនាងនឹងទៅបានផលកក្រឹកកក្រែងមកច្រើនអញ្ចឹងគេយកមកសែនដាក់ឲ្យនាងនឹងទៀតធ្វើបុណ្យឲ្យនាងនឹងចែកឲ្យនាងនឹងដល់ឆ្នាំនេះទឹកឡើងខ្លាំងលិចត្រមត់ទំនាបអស់នាងនឹងមកប្រាប់ណែមហាជនណាប្រយលសពអីចឹងណាញោមតាមរយៈប្រយលសពតាមរយៈអីចឹងមកប្រាប់ណែមហាជនកុំធ្វើតនាបឲ្យសោះអាលួយអស់ឆ្នាំហ្នឹងធ្វើកន្លែងខ្ពស់ខ្ពស់គេទៅធ្វើទីខ្ពស់ខ្ពស់តាមបានផលរាល់ឆ្នាំអញ្ចឹងចាប់ពីការនំមកក្រោយទៅពីឡើងពីធ្វើស្រែធ្វើប្រាំងមកពីនាំគ្នាធ្វើបុណ្យជូននាងណាមានសំណែនតែនត្រេនទៅតាមមនុស្សចំនួននឹងជាប់រហូតទៅនឹងហើយគឺជាការចែកចាយផ្សាយបុណ្យដល់តែក្រៅពីការសំណែនសែនព្រេនយើងក៏ធ្វើពិធីបុណ្យតាមពុទ្ធសាសនាគឺឧទ្ទិសឲ្យពួកទេវតាឧទ្ទិសឲ្យអរុក្ខអរិយនតាដែលថែអាសាស្រុកភូមិយើងនាំសុខសន្តិភាពមកដល់យើងបានវាកើតទៅជាទំនៀមបុណ្យតាភូមិនឹងជាប់មកទល់សពថ្ងៃនឹងទៅញោមឃើញណាយើងក៏ធ្វើទៅតាមលំនាំរឿងរ៉ាវនឹងក៏ជាប់មានហោហែចឹងមកហើយនឹងហើយរឿងតាភូមិរឿងមួយទៀតពេលដែលទេវតានឹងបានសុខបានស្រួលសន្តិភាពអត់បៀតបៀនទេតាមថែអាសាញោមមានអមនុស្សមានបិសាចមកពីស្រុកដតីប្រុងយកជំងឺរាតត្បាតមកប្រឡែកបរិយក្នុងស្រុកយើងនឹងក៏អមនុស្សនឹងជួយទប់ទល់ជួយការពារហើយចូលចិត្តថែអាសាយើងអញ្ចឹងណាហើយបើសិនជាយើងមានទុកមានភ័យអាសន្នប្រមែងទេវតានឹងតាមជួយតាមថែអាសាឲ្យរួចផុតពីទុកពីភ័យអញ្ចឹងបានយើងធ្វើបុណ្យឧទ្ទិសឲ្យពួកទេវតានឹងញោមណាហើយនិយាយពីធ្វើបុណ្យឧទ្ទិសទៅឲ្យពួកទេវតាអរុក្ខអរិយនតានឹងមិនមែនចាំបាច់ទៅនៅភូមិយើងនឹងទេសូម្បីអ្នកទៅនៅឋានទេវតាតាវតឹងចាតុំយាមាដោះសិទ្ធនិមានរតីនោះហើយក៏ដោយក៏យើងឧទ្ទិសទៅបានរហូតដល់ប្រអិនព្រំក៏ឧទ្ទិសទៅបានដែរអញ្ចឹងបាននិយាយពីតាមួយនោះគាត់ធ្វើបុណ្យអីម្ដងនោះញោមក៏ឧទ្ទិសទៅដល់ប្រអិនឧទ្ទិសទៅដល់ប្រព្រំឧទ្ទិសទៅដល់យមរាជស្រាប់តែដល់ពេលគាត់ស្លាប់ទៅគាត់វិលវល់អារម្មណ៍នោះវាភ្លេចពិចារណាធម៌ទៅអារម្មណ៍គាត់កម្មមួយកម្មនិមិត្តមួយអកតិនិមិត្តទាញចុងក្រោយឲ្យឃើញអំពើបាបស្លាប់ព្រុសចូលទៅក្នុងនរកដល់តែចូលទៅគេយកទៅកន្លែងយមរាជទៅយមរាជសួរថាតើឯងកាលនៅមនុស្សដែលធ្វើបុណ្យនេះទេមិនដែលទេស្រាប់តែយមរាជជួយរនឹកទៅមករនឹកឃើញណែតាតើមកធ្វើបុណ្យម្ដងកាលមួយនោះថ្ងៃប្រណេះប្រណេះប្រណេះធ្វើបុណ្យឲ្យឧទ្ទិសផលនឹងមកឲ្យខ្ញុំខ្ញុំដឹងដែរដល់អញ្ចឹងទៅបានតានឹងនឹកឃើញអើមែនខ្ញុំធ្វើបុណ្យមែនដល់អញ្ចឹងគ្រាន់តែត្រេកអរនឹងបុណ្យនឹងចេញរួចប្រុចពីនរកនឹងភ្លាមញោមឃើញណាអញ្ចឹងអាស្រ័យមកពីអីអាស្រ័យពីទេវតាប្រអិនប្រព្រំនឹងជួយរត់នឹកបុណ្យយើងដែរតាហេតុនឹងហើយបានព្រះអង្គកាលនៅជាពពោធិសត្វព្រះអង្គធ្វើទានព្រះអង្គតែជ្រោចទឹកសកលតវរីព្រះអង្គចាត់តែជ្រោចទឹកតែកណោតក្រៈព្រះអង្គតែងឲ្យទេវតាទាំងអស់ជាសាក្សីដើម្បីជាកិច្ចជួយដឹងជួយលឺដែរតាញោមតាំងពីកើតជាសវណ្ណសាមកើតជាអីមានភ័យមានអសន្នឲ្យទេវតាជាសាក្សីអញ្ចឹងទេវតានៅក្នុងស្រុកក្នុងភូមិយើងនឹងរមែងបានផលប្រយោជន៍សេចក្តីល្អពីយើងធ្វើបុណ្យជូនរាល់ឆ្នាំនៅមានមួយបែបទៀតយើងនិមន្តប្រសង់មកសូត្រមន្តដាភូមិ ហើយសូត្រមន្តដាភូមិនឹងមានប្រយោជន៍អីដែរញោមមកពីសម័យពុទ្ធកាលដោយអាត្មាលើកឡើងមិញអញ្ចឹងអមនុស្សបៀតបៀនតែងតែមាននិយាយពីក្រុងវេសាលីពួកអមនុស្សព្រាយបិសាចចូលមកទៅវាបង្កើតជាជំងឺអហិវាតរោគនិងអសន្នរោគឈឺងាប់គោងាប់ក្របីងាប់ជ្រូកពីផ្ទះមួយទៅផ្ទះមួយងាប់ហូរហែរៀលដាលដល់មនុស្សហើយមនុស្សនឹងដំបងងាប់មួយងាប់ពីរយូរយូរលេងរាល់ថ្ងៃមួយថ្ងៃពីរបីមួយថ្ងៃពីរបីពេទ្យបិចក្បាច់រត់ទៅមកព្យាបាលមិនឈ្នះទេញោមអាសន្នរោគផងអហិវាតរោគផងគ្មានទេឈឺខ្យល់ចាប់ស្លាប់រាធបាតស្លាប់ពេញនគរទាំងអស់ពេទ្យរត់ចោលអស់ព្យាបាលមិនឈ្នះគេមិនដឹងទៅរកមធ្យោបាយជួយយ៉ាងម៉េចកើតចោរកម្មកើតទុរភិក្សផងអីផងរាំងភ្លៀងទៀតញោមហើយស្រាប់តែគេនឹកឃើញប្រពុតស្ដេចពរាជាថាមានតែប្រពុតទេជួយបានអញ្ចឹងចាក់គេឲ្យទៅនិមន្តព្រះអង្គមកគេក៏ទៅរៀបចំនិមន្តព្រះអង្គព្រះអង្គទៅតាមផ្លូវទូកគេរៀបចំកំពង់នឹងមានដោតទងតបតែងទូកហើយនាំយាងព្រះអង្គតាមផ្លូវទូកទៅដល់ក្រុងវេសាលីឡើងទៅដល់នគរនឹងញោមមកនិយាយពីខ្មោចងាប់រដូករណែលស្អុយល្ងងពេញនគរទាំងអស់គ្មានអាណាយន្តណាទៅកប់ទៅបូជាទេបើមួយថ្ងៃស្លាប់ពី3យ៉ាងនេះជួយលែងឈ្នះញោមដល់អញ្ចឹងពពុទ្ធទៅដល់កន្លែងហ្នឹងឲ្យអានន្ទអានន្ទសូត្រព្រះបរិត្តអានន្ទដាក់ទឹកមកបាតសូត្រចលុអលាស់ចលុអលាស់សូត្រ3យាមញោមសូត្រតាំងពីក្បាលប្រលប់រហូតមកលងអាត្រៀតរហូតចិត្តភ្លឺសូត្រមេសូត្ររំលឹកពីកិច្ចពុទ្ធគុណដែលមានរៀបរាប់បញ្ជាក់នៅក្នុងយានីតភូតាហ្នឹងញោមគឺរតនសូត្រឯនៅក្នុងរឿងរ៉ាវគេប្រកាសសេចក្តីជូនតំណែងគឺនៅក្នុងបរិនិព្វានហ្នឹងប្រាប់ថាអនន្តហ្នឹងបានសូត្ររតនសូត្រគឺយានីសូត្រសូត្រអស់3យាមចិត្តភ្លឺញោមមកតែតែព្រឹកឡើងស្វាងទៅនិយាយពីមេឃងឹតដាបធ្លាក់ភ្លៀងមកតែមកសាកសពប្រមាណដែលគេមិនបានយកទៅបូជាយកទៅបញ្ចោះនឹងប៉ើងតាមទឹកហូរធ្លាក់សមុទ្រទាំងអស់ធ្លាក់ចូលទលេទលេបញ្ជូនទៅសមុទ្ររាំងតែភ្លៀងចប់ទៅអស់អាលីងញោមមកអមនុស្សព្រីបីសាចកាចកាចវិចបបាច់រត់ទៅវិញអស់អត់មានអាណាហ៊ាននៅអញ្ចឹងអាអាអាមេរោគដែលជាកូនចៅបណ្ដាលមកពីព្រីបិសាចនឹងវាបញ្ជាអីនឹងស្ងប់ស្ងាត់បាត់បង់អស់ទៅមេឃក៏ភ្លៀងធ្លាក់មកជោគជាំត្រួយឈើដើមឈើផ្កាឈើផ្កាស្មៅលាស់ដោះដាលឡើងវិញទៅនិយាយពីវាលស្រែវាលស្រូវនឹងកើតស្រូវក្រែអង្គគេទៅភ្ជួររត់ទៅដល់ស្ទូងលែងមានជំងឺដំកាត់ក៏វាសុខសប្បាយសន្តិភាពរហូតតមកញោមឃើញទេដោយសារអីដោយសារអានុភាពនៃព្រះបរិត្តហេតុនឹងហើយបានជាយើងនិមន្តប្រសង់មកសូត្រព្រះបរិត្តនៅក្នុងភូមិយើងនឹងដើម្បីការពារនៅគ្រោះថ្នាក់មោះមីភ័យអសន្នអន់ក្រទាំងឡាយដែលកើតមាននេះគេឲ្យឈ្មោះហៅថានិមន្តប្រសង់មកសូត្រព្រះបរិត្តក្នុងភូមិហើយមួយទៀតលោកតាសន្តរកថាមិញថាបុណ្យសាមគ្គីហើយសាមគ្គីនឹងអាម៉េចទៅដែរញោមថ្ងៃនេះសំដែងទៅតាមឈ្មោះបុណ្យនឹងបានណាសាមគ្គីសាមគ្គីគឺការរួមគ្នាពុទ្ធសាសនាតសាមគ្គីសមៈគីណាំងតតោសកោកន្លែងណាមានការរួបរวมសាមគ្គីកន្លែងនោះមានសុខហើយរីកចម្រើនកន្លែងណាបែកបាក់សាមគ្គីឆ្លោះតោះគ្នាមិនចេះចប់ប្តឹងផ្ដាល់មិនចេះចប់កម្មពៀក៏មិនចេះឈប់ដែរពាក្យថាសាមគ្គីគឺរួមគ្នាបើនិយាយពីការធ្វើបុណ្យវិញតាណាម្នាក់ឬក៏យាយណាម្នាក់គាត់មានលុយមានកាក់គាត់ធ្វើបុណ្យគាត់មិនហៅគេគាត់មានលុយចង់ធ្វើតែម្នាក់ឯងមិនហៅគេដល់តែអនាគតជាតិអាម៉េចទៅញោមកើតឡើងសបោទ្រព្យសម្បត្តិណាស់ប៉ុន្តែវាអត់មានញាតិអត់ទៅមានញាតិមិត្តគេជួនកាលក្រទាំងកូនទៀតទៅជើងគេមិនសូវត្រូវជាមួយទៅលិចគេមិនសូវត្រូវជាមួយគេមិនរាប់អានអអាហ្នឹងធ្វើបុណ្យមានលុយកាក់ធ្វើមិនហៅគេមិនបបួលគេវាមានទ្រព្យមែនប៉ុន្តែក្រញាតិអ្នកមកបែបទៀតនិយាយពីប្រពូលគេអូយប្រពូលវាខ្ជិលចេញលុយខ្លួនឯងគ្រាន់តែផ្ដើមទៅបានប្រពូលប្រពូលលគេមកគេចេញមករួចខ្លួនអស់ហើយខ្លួនឯងបាច់អស់ហើយដល់អញ្ចឹងទៅដល់តែវាបានលុយបានកាក់មកបានប៉ុននឹងធ្វើឲ្យយើងសបោញាតមិត្តណាមិនខ្វះអ្នករាប់តឡាញ់អ្នករាប់អាន ប៉ុន្តែទ្រព្យសម្បត្តិចាញ់គេពីព្រោះកាលទៅចេញលុយកាក់យើងចេញតិចជាងគេដែរញោមទៅដែរអញ្ចឹងយើងតាមរគីរួបរวมគ្នាពិចារណានឹកឃើញត្រណោះណាស់ដោយលោកតាថានឹកឃើញទៅដល់អាយុសង្ខារយើងផងញោមដែលមានវាសនារស់ទល់ថ្ងៃហ្នឹងយើងនឹកសាកល្បងគិតបន្តិចទៅមើលថាអ្នកដែលយើងស្គាល់ស្លាប់ចោលយើងអស់ប្រមាណហើយរបត់ប្រវត្តិសាស្ត្រនៃសង្គ្រាមបានសម្លាប់មនុស្សយើងនឹងអស់ច្រើនអ្នកដែលយើងស្គាល់ស្គាល់នឹងស្លាប់ចោលយើងអស់ច្រើនណាស់ហើយអ្នកដែលអាយុតំណាលលបាលនឹងយើងនឹងក៏ស្លាប់ចោលយើងអស់ទៅច្រើនដែរហើយយើងដែលមានវាសនារស់នៅតនថ្ងៃហ្នឹងព្រះពុទ្ធសាសនាកន្លងទៅអស់2552ឆ្នាំក្នុងឆ្នាំនេះហើយយើងមានវាសនានៅតនឃើញពលឺពុទ្ធសាសនាតនបានគេធ្វើបុណ្យទានប៉ុណ្ណឹងកោតសរសើរវាសនាខ្លួនទៅគួរឲ្យសំណាងណាស់ថាអាត្មាអញហើយអាត្មាអញរស់រៀនមានជីវិតប៉ុណ្ណឹងដោយសារមានបុណ្យទៅអត់បុណ្យទេប្រហែលជាមិនបានឃើញពលឺថ្ងៃនេះទេហើយបានរស់រួមជួបជុំគ្នានៅក្នុងសាលាបុណ្យហ្នឹងអាញឹមអាញ៉ែមដាក់គ្នាហ្នឹងមកពីអីមកពីជាតិមុនធ្លាប់ធ្វើបុណ្យជួបគ្នាដែរញោមដែលអាត្មាអញ្ចឹងថ្ងៃហ្នឹងមានវាសនាមកជួបញាតិញោមហ្នឹងប្រហែលជាជាតិណាមួយមកធ្លាប់ជួបគ្នាដែរហើយពីព្រោះពុទ្ធទ្រង់សម្ដែងថាមនុស្សមានសទ្ធាស្មើគ្នាសិលស្មើគ្នាចាកៈស្មើគ្នាបញ្ញាប្រហាក់ប្រហែលគ្នាពីជាតិណាមកកើតមកតនចំនួនគ្នាហើយបើអ្នកបញ្ញាចាស់ជាងយើងដូចព្រះសរិបុត្រព្រះមោគលានអនន្តអីឃើញទេញោមគេកើតមុនយើងគេនិព្វានអស់ហើយហើយយើងនៅតែបាលតបាលគ្នាហ្នឹងមកពីជាតិជាតិមុនហ្នឹងធ្លាប់មានសទ្ធាសទ្ធាសីលៈចាកៈបញ្ញាហ្នឹងប្រហាក់ប្រហែលប្រហាក់ប្រហែលគ្នាបានឥឡូវហ្នឹង2500ឆ្នាំហើយបានមកជួបគ្នាឲ្យខ្ញុំដាក់គ្នាប៉ុណ្ណឹងហើយបើមិននឹកឃើញប៉ុណ្ណឹងទេជាតិក្រោយបែកគ្នាទៀតឥឡូវគិតពីថ្ងៃនេះត្រូវតទៅមុខមិនបាច់និយាយយ៉ាងច្រើនទេប៉ាន់ថាត្រឹម80ឆ្នាំទៀតចុះមនុស្សមួយរោងនឹងអត់មាននៅកន្លែងនឹងទៀតទេអ្នកដែលនៅក្នុងរោងនេះគឺអ្នកថ្មីទាំងអស់ទាំងញោមទាំងអាត្មាទៅបាត់អស់មិនដឹងទៅណាទេអញ្ចឹងយើងគិតមើលតែ80ឆ្នាំទៅមុខទៀតមនុស្សប៉ុណ្ណឹងអត់មានទេអញ្ចឹងដំណើរដែលយើងត្រូវទៅយើងនឹងបែកគ្នាបានពុទ្ធសាសនាលោកប្រៀបថាដែលយើងមកកើតក្នុងភពនេះប្រៀបដូចអ្នកដើរត្រែកសង្គត់តាមផ្លូវរវែងឆ្ងាយដែលគេឲ្យឈ្មោះថាសង្សារវដ្តហ្នឹងញោមដំណើរកើតស្លាប់ធ្វើដំណើរកាច់វាលដ៏ធំទៅទៅប្រទះដើមឈើមួយដើមហើយថ្ងៃវាក្តៅយើងក៏នាំគ្នាចូលជ្រកផងដើមឈើហ្នឹងអាអ្នកមកពីត្បូងក៏មកជ្រកទៅនឹងអ្នកមកពីជើងក៏មកជ្រកទៅនឹងអ្នកមកពីលិចក៏មកពីជ្រកទៅនឹងដូចគ្នាដល់តែថ្ងៃអាទៀលបន្តិចទៅតិចទៅគេត្រូវតដំណើរទៅទៀតអ្នកខ្លះទៅជើងអ្នកខ្លះទៅត្បូងគេចេញទៅអស់លីងរៀងរៀងខ្លួនទៅយ៉ាងណាមិញដែលយើងមកពីតំណឹងយាយខ្លះពីជាតិមុនគាត់នៅកញ្ចេះទេហើយគាត់មកកើតទៅជួបតំណឹងហើយតាខ្លះជាតិមុននៅកញ្ចាបទេហើយក៏មកជួបគ្នាមកកើតនៅតំណឹងហើយតាខ្លះទៀតមកពីកញ្ចប់ទេដល់មកមកជួបគ្នាតំណឹងហើយដល់ពេលស្លាប់ទៅពីតំណឹងទៅគេទៅទៀតយាយខ្លះចុះពីទេវតាមកតាខ្លះចុះពីព្រំមកហើយអ្នកខ្លះឡើងពីប្រែតមកអ្នកខ្លះឡើងពីនរកមកមកកើតជុំគ្នាតំណឹងបើយើងមិនមានធម៌សាមគ្គីនឹងទេជាតិក្រោយបែកគ្នាញោមឪពុកម្ដាយក៏ដោយឪពុកម្ដាយតិចថាឪពុកជាអ្នកធ្វើបុណ្យធ្វើទានម្ដាយធ្វើបុណ្យធ្វើទានកូនមិនចង់ចូលរួមទេម៉ែឪធ្វើធ្វើគាត់ចាស់ចាស់អញក្មេងមិនបាច់ចូលទៅក្បែរចូលទៅចិត្តអីអត់ទេតែម៉ែឪអ្នកធ្វើបុណ្យកូនមិនចូលរួមធ្វើជាមួយមិនស្រួលជាតិក្រោយបែកគ្នាម៉ែទៅរកកូនគេអ្នកធ្វើបុណ្យដូចគ្នាហើយហើយកូននឹងមិនចូលចិត្តម៉ែឪធ្វើបុណ្យជាតិក្រោយទៅរកម៉ែឪអ្នកបាបដូចគ្នាអញ្ចឹងដែរអញ្ចឹងបើយើងចង់ឲ្យជួបគ្នាតតែធ្វើបុណ្យជាមួយគ្នាប្តីប្រពន្ធពីរនាក់ទៅក្រាបបង្គំទូលសួរព្រះអង្គព្រះអង្គឲ្យខ្ញុំបងទាំងពីរស្រឡាញ់គ្នាណាស់ចង់ឲ្យជាតិក្រោយជួបគ្នាទៀតធ្វើម៉េចទៅព្រះអង្គបានប្រពុតទ្រង់សម្ដែងថាសមៈចៈសមៈសីលសមៈសទ្ធាសមៈបញ្ញាបើប្តីមានសទ្ធាប្រពន្ធក៏មានដែរទៅកុំឲ្យប្តីធ្វើបុណ្យប្រពន្ធអង្គុយស្ដាយ បើប្តីកាន់សិលប្រពន្ធកាន់សិលគេដែរទៅហើយបើប្តីចាស់ជាលះបង់ប្រពន្ធលះបង់ត្រេកអរជាមួយគ្នាទៅហើយបើប្តីនឹងឯងមានបញ្ញាចូលចិត្តស្ដាប់ធម៌អាចជួយបញ្យល់គ្នាយើងមានបញ្ញាប្រហាក់ប្រហែលគ្នាដែរទៅអានឹងជាតិក្រោយជួបគ្នាទៀតពុទ្ធបរិស័ទទាំងឡាយព្រោះនិយាយពីក្នុងព្រះសូត្រព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាចេះមួយញាតិញោមសឹងតែមិនអាចជឿបានពពុទ្ធទ្រង់ត្រាស់សម្ដែងថាយើងរាល់ថ្ងៃហ្នឹងមិនងាយនឹងដើរស្វែងរកអ្នកណាដែលមិនធ្លាប់ធ្វើជាឪពុកយើងម្ដាយយើងបានទេមនុស្សក្នុងលោកហ្នឹងបុគ្គលមិនអាចស្វែងរកអ្នកណាដែលមិនធ្លាប់ធ្វើម្ដាយធ្វើឪពុកធ្វើបងធ្វើប្អូនមិត្តភក្តិម្នាក់ខ្លាបានទេអញ្ចឹងបានសេចក្តីថាសុទ្ធតែធ្លាប់ធ្វើម៉ែឪបងប្អូនជាមួយគ្នាទាំងអស់បានព្រះអង្គញ៉ាំងឲ្យយើងចម្រើនមេត្តាបានន័យថាម៉េចញោមបានន័យថាញោមនឹងសុទ្ធតែធ្លាប់ធ្វើញោមអាត្មាទាំងអស់ក៏ប៉ុន្តែមិនដឹងជាតិណាមួយអលោកតាក៏ធ្លាប់ធ្វើតាអាត្មាធ្លាប់ធ្វើឪពុកអាត្មាហើយធ្លាប់ធ្វើបងប្អូនគ្នាទាំងអស់បុគ្គលក្នុងលោកនឹងសុទ្ធតែធ្លាប់ជាម៉ែជាកូនជាឪជាមិត្តភក្តិនឹងគ្នាជាបងប្អូននឹងគ្នាទាំងអស់ពីព្រោះវិលវល់ក្នុងសង្សារវដ្តហ្នឹងមនុស្សតែប៉ុណ្ណឹងនេះហើយជាមួយនឹងសត្វនរកសត្វប្រែតហ្នឹងវិលទៅវិលមកវិលទៅវិលមកម្ដងមនុស្សម្ដងទេវតាហេតុនឹងហើយបានជាព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងមានសាមគ្គីធម៌នឹងគ្នាអញ្ចឹងបើយើងចងគំនុំគុំគួនឆ្លោះគ្នាដោយរឿងកាលយៈករណីមិញនឹងអត់ងាយដាច់ពៀទេបានជាគេធ្វើបុណ្យនឹងសាមគ្គីជុំជាមួយគ្នាបើទៅកើតទេវតាជុំគ្នាដែរញោមហើយនិយាយអំពីព្រះមោគលានលោកកឆាន់ហើយថ្ងៃថ្ងៃចូលចិត្តហោះទៅប៉ាវតឹងយាមាដោះសិតទៅដល់សួរទេវតាឃើញទេវតាច្រើនច្រើនអញ្ចឹងឆ្ងល់ទៅទេវតាហ្នឹងជាតិមុនធ្វើបុណ្យអីបានមកកើតអីហ្នឹងហើយទេវតានេះធ្វើបុណ្យអីបានមកកើតអីហ្នឹងស្រាប់តែទៅដល់កន្លែងមួយមានទេវតាមួយក្រុមមានគ្នា25នាក់ក៏សួរតែហ្មងអើមនាលទេវតាដ៏ចម្រើនទាំង25នាក់តើអ្នកទាំងអស់គ្នាធ្វើបុណ្យអីបានមកកើតជាទេវតាមានរូបឆោមលោមពណ៌ល្អយ៉ាងនេះទេវតានឹងប្រាប់ថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះអង្គទាំង25នាក់នេះធ្វើបុណ្យរួមគ្នាគឺបុណ្យសាមគ្គីហើយចឹងសាមគ្គីរបៀបមិនខ្លះទេវតាមួយឆ្លើយថាខ្ញុំម្នាក់បានលក់មកក្តាប់មួយថាខ្ញុំម្នាក់បានផ្លែត្រឡប់មួយហើយខ្ញុំម្នាក់បានផ្លែត្រប់មួយហើយទេវតាមួយថាខ្ញុំម្នាក់បានផ្លិតផ្លិតខ្នោតមួយហើយនៅថាខ្ញុំបានផ្លិតកន្ទុយកងោកមួយហើយនៅថាខ្ញុំម្នាក់បានទឹកគ្រឿងហើយនៅថាខ្ញុំម្នាក់បានបាយហើយនៅថាខ្ញុំម្នាក់បាននំមួយគិតទៅ25នាក់ហ្នឹងមានបន្តិចម្នាក់បន្តិចម្នាក់ទាំងអស់យកមកចូលរួមគ្នាធ្វើបុណ្យស្រាប់តែកើតទេវតាឲ្យព្រមទាំង25នាក់ញោមមានសម្ដែងក្នុងជាតិដកយើងច្បាស់លាស់ណាអញ្ចឹងបានថានឹងហើយកើតមកពីការសាមគ្គីរួបរួមគ្នាបានជាបុរាណអាចារ្យគេថាចកេះមួយកាច់បាក់ចកេះមួយបាច់កាច់មិនបាក់ទេអាស្រ័យនឹងកម្លាំងសាមគ្គីរបស់យើងហ្នឹងគេថាបុណ្យសាមគ្គីគឺបុណ្យអញ្ចឹងញោមណាបុណ្យសាមគ្គីឯមួយវិញទៀតដោយលោកតាអាចារ្យគាត់បានសន្តរកថាខាងដើមមិញហ្នឹងគាត់បញ្ជាក់ដែរគាត់ថាអញ្ចេះគឺថាទី1នឹកឃើញដល់គុណមេត្តាបិតាទី2ឲ្យយើងនឹងនឹកឃើញទៅដល់អាយុសង្ខាររបស់យើងពុទ្ធបរិស័ទទាំងឡាយគឺជាការត្រឹមត្រូវណាស់យើងនឹកទៅដល់មេត្តាបិតាជីដូនជីតាម៉ាកុងរបស់យើងដែលរស់រានមានជីវិតប៉ុណ្ណឹងមកដោយសារណានាញោមដោយសារម្ដាយឪពុកយើងនឹងហើយព្រះសម្មាសម្ពុទ្ធជាបរមគ្រូទ្រង់ត្រាស់ឲ្យស្រេចថាយ៉ាងខោកាយោរូបីចាតុមហាមេតិកោបេមេតាបេតិកសម្ភវោអោតនៈកម្មាសឧចយោ រូបរាងកាយនៃកូនប្រុសកូនស្រីដែលមានវ័យវឌ្ឍនាការចម្រើនកើនឡើងធំឡើងជាលំដាប់ប៉ុណ្ណឹងរស់ប៉ុណ្ណឹងដោយសារណានាដោយសារទឹកដោះម្ដាយថ្លៃដោយសារមហាពុទ្ធរូបរបស់ម្ដាយឪពុកចិញ្ចឹមបាយទឹកនំចំណីបានជាយើងរស់រានមានជីវិតទល់ប៉ុណ្ណឹងគ្រាន់តែយើងចូលមកចាប់បដិសន្ធិក្នុងផ្ទៃគាត់គាត់នឹងលំបាកប៉ុណ្ណាទៅញោមស្រីស្រីធ្លាប់ដឹងហើយបើញោមប្រុសប្រុសចង់ដឹងកាប់ដុំថ្មទម្ងន់3គីឡូ5គីឡូចងឲ្យជាប់នឹងពោះឲ្យស្ពាយឲ្យជាប់សាកមើលទៅងូតទឹកស្ពាយងូតទឹកហូបបាយស្ពាយហូបបាយសម្រាប់ស្ពាយសម្រាប់ឲ្យគ្រប់9ខែ10ខែមកតើលំបាកប៉ុណ្ណាមេត្តាពរផ្ទៃក៏លំបាកយ៉ាងនោះដែរព្រះសម្មាសម្ពុទ្ធឲ្យឈ្មោះថាតោហលនីជាស្រីចាញ់កញ័រលហិតលហៃនិយាយពីគាត់ឃ្លានពហុឃ្លានបាល់ឃ្លានជ្រក់ឃ្លានម៉ាំរបស់ហល់របស់ប្រៃរបស់ជួរណាគេថាណែកុំឲ្យសោះលបងនឹងជាទំនាស់ដល់កូនក្នុងផ្ទៃបើពិសាទៅនាំក្តៅកុហលកាហាយដល់កូនឯងកុំហូបណាគាត់សុកចិត្តឃ្លានហូរទឹកមាត់ស្រក់ទឹកមាត់មិនហ៊ានបរិភោគទេអាស្រ័យថែអាត្រាកូននឹងឲ្យបានសុខស្រួលក៏ប៉ុន្តែបើកូននឹងវាឃ្លានវិញវាឃ្លានបែងក្អមវាឃ្លានបែងពីងវាឃ្លានដីបែងក្បឿងដីដុតផ្លែខ្វិតផ្លែអំពិលធ្វើឲ្យម្ដាយដើរបេះដើរបោចហូបតាំងពីបែងពីងបែងក្បឿងនេះសពយ៉ាងដើម្បីកូនញោមមកឃើញណាហើយតម្រាំបានប្រសូតមក9ខែ10ខែប៉ុណ្ណាលំបាកហើយចឹងបានប្រពុតនោះត្រង់សម្ដែងមួយទៀតតសោហទាមានសន្តានចិត្តល្អចេះថ្នាក់ចេះថ្នមកូនថែរក្សាករហូតប្រសូតឡើងនឹងគេឲ្យឈ្មោះថាឆ្លងតលេជីវិតទៅប្រថុយជាមួយនឹងកពើឆ្លាមមកពីព្រោះការឆ្លងទលេប្រថុយនឹងគ្រោះថ្នាក់ឧបសគ្គខ្លាំងណាស់ញោមមកមានខ្យល់មានទឹកអាឡូបទឹកគួចមានកពើមានត្រីកាចហើយម្ដាយនឹងយកជីវិតទៅប្រថុយដែលពេលនោះធ្លាក់ឈាមហូរឈាមក៏ក្រើករំពឹកញាប់ញ័រអស់តសៃតូចតសៃធំនឹងឈឺណាស់លំបាកណាស់នឹងហើយបានគេថាឆ្លងទលេទាំងឪពុកដែលនៅខាងក្រៅភ័យរត់ឆ្លេឆ្លាឆ្លេឆ្លាមិនដឹងជាម៉ែវាគ្រោះថ្នាក់ក៏មិនដឹងឯងកូននោះគ្រោះថ្នាក់ក៏មិនដឹងភ័យសពភ័យគ្រប់នឹងហ្នឹងណាហើយម្យ៉ាងទៀតដល់តែបានឮសំឡេងកូនយំងាឡើងកាលណាមកគាត់សប្បាយគាត់រីករាយគាត់ពេញចិត្តត្រេកអរនឹងកូននឹងណាទោះបីក្រខ្សត់តោកយ៉ាងលំបាកវេទនាកំព្រាកំសត់គ្រោះទុរភិក្សទឹកចំនួនស្រុកកាចម្បាំងស្រុកកាសង្គ្រាមរាំងជលយ៉ាងណាក៏តស៊ូចិញ្ចឹមកូនឲ្យតទៅរស់រៀនមានជីវិតបានដែរស្រុកមានសង្គ្រាមពកូន3កូនទឹកភ្នែកស្រក់លើទ្រូងកូនយកជីវិតទៅប្រថុយគ្រោះថ្នាក់ធ្វើការហាលថ្ងៃហាលភ្លៀងហាលខ្យល់មិនត្អូញត្អែតែព្រឹកពេកថាល្ងាចពេកថាត្រជាក់ពេកនោះទេដើម្បីយកលុយមកចិញ្ចឹមកូនមកយ៉ាងវិញទៀតបាយមួយម៉ាត់ក៏សុកចិត្តផ្ដាច់ពីមាត់ព្រាត់ពីកដែរឲ្យតកូនបានរស់កូនមានទុកមានទោសមានតន់គេចាប់ដាក់ខ្នោះដាក់គុកដាក់ច្រវាក់បានពាក់ច្រវាក់ណែនងម្ដាយអង្វរលុនតួសំបីគេនឹងអាយុក្មេងជាងខ្លួនក៏ដោយទាំងឪពុកទាំងម្ដាយទៅក្រាបសំពះលុនតួអង្វរគេឲ្យដោះលែងកូនញោមឃើញណាលំបាកសពបែបយ៉ាងទាំងអស់ហើយមួយទៀតនោះបើសិនជាស្រុកមានសង្គ្រាមមានចម្បាំងឯងរត់ទៅខ្លាចគេសម្លាប់កូនមិនដូច្នោះសុខចិត្តស្លាប់ខ្លួនឯងជំនួសកូនគេថាណែរត់ទៅហេខ្ញុំមិនរត់ទេបើរត់ទៅគេសម្លាប់កូនខ្ញុំណែឪពុកម្ដាយស្លាប់ជំនួសកូនក៏មានដែរពេលបានកូនបានចៅមកហើយញោមឲ្យស្រុកក្រស្រុកលំបាកនឹងវេទនាប៉ុណ្ណាទាំងម្ដាយទាំងឪពុកហ្នឹងម្ដាយខ្លះមីម៉ាយមីព្រៅម្នាក់ឯងចិញ្ចឹមកូនរស់រៀនមានជីវិតដើររកស៊ីលក់ដូចជាជ្រែកជាច្របនឹងទូលបន្លែទូលម៉ាំទូលពហុអំបិលផ្អកផ្លែឈើបន្តិចបន្តួចឆ្លងកាត់ពីភូមិមួយទៅភូមិមួយកាត់ភក់កាត់ល្បាប់លើទឹកដងកដោលើបន្តិចបន្តួចយកមកចិញ្ចឹមកូនតម្រាំរស់រៀនមានជីវិតហើយម្ដាយឪពុកខ្លះទៀតទៅតស៊ូស្រីឈ្នួលជួលបំរើគេអងក្បាលត្រត្រប់ឲ្យគេស្ដីគេជេរដូចជាឆ្កែដូចជាឆ្មាយ៉ាងណាក៏ដោយឲ្យតែបានលុយមកចិញ្ចឹមទំនុកបំរុងកូនធ្វើម៉េចជំនាន់ឯងកើតឡើងស្រុកសង្គ្រាមចម្បាំងរាំងជលមិនបានរៀនសូត្រជ្រៅជ្រះមកឲ្យកូននឹងរៀនកុំឲ្យវាល្ងឹតវាល្ងងដូចឯងមីម៉ាយមីព្រៅតស៊ូលំបាកអីចឹងណា អ្នកខ្លះទៅរុកទៅរៀនទៅត្រៀនក្នុងព្រៃភ្នំក្រំថ្មយកជីវិតទៅប្រថយជាមួយនឹងសត្វកាចមានខ្លាសំរីពោះតូចពោះធំច្រឡំនេះទៅនៅពោះដែកពោះវែកពោះថ្ងាសន្សំអាសេរពឹសនិងជំងឺចាញ់យកជីវិតទៅបថុយរហូតកចេះស្ទឹងត្រែងរហូតដល់ស្រុកឆ្លងស្រុកចាញ់យ៉ាងណាយកលុយមកទំនុកបំរុងកូនអ្នកខ្លះទៅប្រទេសមួយប្រទេសពីរខេត្តមួយខេត្តពីរយកជីវិតទៅបថុយគ្រោះថ្នាក់ដើម្បីយកលុយមកចិញ្ចឹមទំនុកបំរុងរសាកូនញោមហើយញោមនៅចាំបានស្រាប់ហើយពេលដែលកូននៅតូចក្រូចឆ្មាពេលយប់ពេលប្រលប់កូនឈឺកូនក្តៅខ្លួនខ្លាំងបើសិនជាម្ដាយឪពុកអាចផ្ទេរជំងឺពីកូននឹងមិនឲ្យកូនឈឺឈឺខ្លួនឯងជំនួសកូនទៀតក៏ប៉ុន្តែមិនអាចជួយឯណាបានហើយចឹងឲ្យមានតែកូនយំខ្លាំងម៉ែពេលមាត់ច្បាប់ច្បាប់ទឹកភ្នែកស្រក់មកហូរកាត់មាត់ឲ្យលហាមកដើម្បីឲ្យអាណិតកូនណាស់ចោះទៅតាមពេទ្យតាមម៉ងវគេទាំងយប់ទាំងអាត្រៀតងឹតពពីងពពើមលឹមប្រពេកប្របាច់ផ្លូវសិតតែផុកផ្លូវសិតតែលបាត់ទៅដាក់ពេទ្យទៅដាក់ម៉ងវគេឲ្យទៅជួយកូនខ្ញុំផងតម្រាំកូនរស់រៀនមានជីវិតញោមតស៊ូលំបាកសពយ៉ាងម្ដាយលាងម៉ូតលាងលាមកដោះអែលតតដៃមួយថ្ងៃពីរបីដងតម្រាំយើងចេះងូតទឹកសួរតែគាត់លាងដោះប្រមាណដងទៅឯងកាលម្ដាយតែសៃខ្ចីនៅលើក្រែនៅលើភ្លើងភិរៈគឺធ្លាក់ទៅលើឪពុកកតបកូនកណាត់រុំកូនសពុតកូនសពុតម្ដាយឪពុកអ្នកបោកអ្នកលាងគក់ផ្ទាល់ដៃចូលដាំស្លយកមកបញ្ចុកដល់ម្ដាយទៀតញោមឃើញណាតម្រាំយើងរស់គាត់តស៊ូលំបាកសពបែបយ៉ាងឲ្យរៀនឲ្យសូត្ររិះធំលុយកាក់បាន100 100 1រៀល1រៀលលាក់ទុកក្នុងកញ្ចប់ថ្នាំក្នុងកត្រកស្លាជាយកមាជាយអាវមិនហ៊ានចាយទៅពីទៅពីទេទុកណាស់ឃ្លានហូរទឹកមាត់ស្រក់ទឹកមាត់ក៏សំទុកឲ្យកូនដល់តែពេលណាកូននៅไปទាម៉ែអើយខ្ញុំណាចង់បានខោអាវស្បែកជើងម៉ូតនេះម៉ូតនោះនិយាយពីម្ដាយឪពុកទុកលែងតបឲ្យនឹកឃើញថាអាឲ្យវាកូនតាន់សម័យទិញឲ្យកូនស្បែកជើងបាន2 3កាផ្លែមួយគូពីរគូអាម៉ូតនេះអាម៉ូតនោះប៉ុន្តែខ្លួនឯងពាក់អាផ្ទាត់មួយគូទល់តែឆ្កែពំបាត់ដល់មិនងាយបោះចោលទេចងខ្សែពាក់ទៀតហើយកូនទៀតទិញអាវម៉ូតនេះម៉ូតនោះទិញឲ្យកូនបាន2 3កាផ្លែមួយឆ្នាំមួយឆ្នាំខ្លួនឯងមួយចកេះ2 3ឆ្នាំមិនងាយដូរផងហើយកូនទិញទៀទិញឡានទិញម៉ូតូទិញកង់ឪពុកខ្លាំងដែលបានកង់ល្អជីនេះក៏ទិញអាកង់ល្អឲ្យកូនរហូតដល់ទិញម៉ូតូឲ្យកូនទៀតខ្លួនឯងដែលស្គាល់ម៉ូតូអាម៉េចចង់ឲ្យកូនសប្បាយកូនហឺហាឃើញតែតស៊ូណាស់សពបែបយ៉ាងពុទ្ធបរិស័ទឲ្យកូនរៀនកូនសូត្រដោយលំបាកកូនទាននំកូនទានរបស់របរអង្គុយហូតលុយដែលខ្លួនឯងសំទុកមិនហ៊ានចាយ100 100 1រៀល1រៀលក្នុងកញ្ចប់ថ្នាំក្នុងកត្រកស្លាជ័យកមាជ័យអាវក្រមខ្នើយក្រមកទេលហ្នឹងយកមកពុតមកពលាសន្សំទិញឲ្យកូនវាតតែបានលក់ដូរបន្តិចបន្តួចសំទុកឲ្យកូនរៀនសូត្ររៀនសូត្រចប់ហើយរកការងារឲ្យធ្វើហើយដល់បន្ទុកមែនតែនទៅបានរៀបចំគូសកលឲ្យកូនទៀតបែងចែកទ្រព្យសម្បត្តិឲ្យកូនទៀតបានទ្រព្យសម្បត្តិដល់កូនហើយញោមមិននៅតែតាមជួយថែអាសាកូននឹងអត់ចង់បានអីពីកូនសោះហើយបើកូនបានសុខបានស្រួលគេថាតើថាអើកូនយាយឯងនឹងល្អណាស់រកស៊ីមានបានចេះមួយជាមួយមានលុយមានកាក់និយាយពីអង្គុយឲ្យញឹមហូរទឹកមាត់ត្រខ្លះប្រាប់គេហ្នឹងអត់កូនមិនដែលឲ្យអីមួយចានតែឲ្យទៅលឺទៅគេថាតើពីកូនត្រេកអរណាស់ហើយបើកូនទៅបាត់បាត់អ្នកខ្លាំងដែលឃើញមកម្ដាយឪពុកនៅផ្ទះហ្នឹងឲ្យជុំទៅមកតាសៃក៏បនព្រះបនព្រំដែរលោកអើយថែអាតាកូនខ្ញុំផងឲ្យសុខសប្បាយចម្រើនឬតឡានមកចេញមកមើលកូនអញមកយ៉ាងនៅកូនមិនឃើញទេកូនអញប្រហែលជាកថាហ្នឹងវាមកនៅជុំបិណ្ឌមកដល់ជុំមិនឃើញមកប្រហែលជាកថាហ្នឹងមកដល់ឡាកថាមកទៀតមិនឃើញចូលឆ្នាំហ្នឹងកូនអញមកចូលឆ្នាំក៏អត់ទៀតប្រហែលជាឆ្នាំក្រោយចូលឆ្នាំហើយមកអត់ទៀតម្ដាយឪពុកមួយថ្ងៃជាមួយថ្ងៃរហូតយូរយូរកូនមកជួបជុំម្ដងជូនបាន5000បាន10000និយាយពីអញញឹមអញញ៉ែមសប្បាយណាស់កូនអើយកូនអញមានធម៌កតញ្ញូឲ្យទេវតាតាមថែអាសាណាកូនដល់ទៅយប់បន្តិចកូនទៅជួបលៀងជួបពូម៉ាក់ទេអស់ដល់4 50000ណោះក៏ម៉ែមិនទៅចំណែនជាមួយគេដែរអើត្រេកអរសប្បាយរីករាយអញ្ចឹង ក៏វាប្រាប់តែកូនមានមុខមានមាត់មានកិត្តិយសមានលុយមានកាក់ឯម៉ែណែចាស់ស្លាប់បាត់អស់លីងទឹកភ្នែកស្ដាយក្រោយទៅមកម៉ែឲ្យម៉ែកាលពីខ្ញុំនៅតូចកាលខ្ញុំមិនទាន់មានលុយម៉ែឯងនៅហូបកើតជាពាក់ថ្លៃជ្រក់ថ្លៃម៉ាំអំបិលប្រហុកអីសុខចិត្តអត់ឃ្លានជាពាក់ជ្រក់ជាពាក់ម៉ាំគេផ្ញើលុយមកឲ្យកូនរៀនឥឡូវដល់លកូនមានលុយមានកាក់ទំនុកបំរុងម៉ែបានហើយបាយជាម៉ែស្លាប់ចោលកូនបាយជាឪស្លាប់ចោលកូនទៅបាត់អញ្ចឹងជាការសោកស្ដាយបំផុតអញ្ចឹងហើយយើងមិនអាចហុចមិនអាចជូនផ្ទាល់ដៃបានទេមានតែផ្លូវធ្វើបុណ្យដូចពេលហ្នឹងអញ្ចឹងអត់ទិសជូនទៅគាត់ទៅនៅទីណាទទួលយកទៅយើងនឹកឃើញហើយកាលម៉ែឪស្លាប់ដបងដបងញោមយើងអាម៉េចខ្លះម្នាក់ម្នាក់យំសោកបោកខ្លួនអត់ទៅលោកបាំងខ្លួនអនិច្ចាសឹងមិនកើតខ្លះយំអោបសពខ្លះយំអោបបាតជើងអោបដៃអើយម៉ែអើយឪអើយមិនគួរណាស្លាប់ចោលកូនទេឥឡូវម៉ែឪស្លាប់ចោលកូនឲ្យកូនទីពឹងណាណាធ្លាប់បានឃើញម៉ែព្រឹកម៉ែល្ងាចធ្លាប់រស់នៅកជីវិតជាមួយគ្នាតាំងតែពីផ្ទះទៀងផ្ទះតូចបាបជួររស់ដល់ស្ទឹងស្មើនេះឃើញម៉ែឃើញឪអង្គុយហូបទឹកតែឃើញម៉ែអង្គុយទាស្លាធ្លាប់ស្ដីបដៅណែនាំកូនឥឡូវចាប់ពីពេលនេះទៅបាត់ម៉ែបាត់ឪបាត់រហូតលែងមានថ្ងៃវិលត្រឡប់ហើយចឹងឲ្យយំរៀបរាប់ពីការកំសត់ផ្សេងផ្សេងបោកខ្លួនរហូតរួចត្រឡប់ក៏មានលេសស្ដាយណាស់ឃើញគេលើកសពម៉ែដាក់មកឈូសយកទៅប្រូជាទៅប្រចោះឯងយំសោកស្ដាយណាស់ហើយដល់ទៅបាត់ទៅស្វានយំទៅហើយអាម៉េចបានជាយើងថាយំស្ដាយចឹងញោមមកពីស្រឡាញ់គាត់ទេស្រឡាញ់គាត់ណាស់មិនចង់ឲ្យគាត់ឃ្លាតបែកពីយើងទៅដល់ទៅស្វានយំលេងមួយខែពីរខែមួយឆ្នាំពីរឆ្នាំស្តប់ត្មងចប់បដ ாய் ស្រាប់តែលែងយំលែងនឹកលែងនេះមិនខ្ចីធ្វើបន់ឲ្យម្ដាយសោះឯម្ដាយឯនោះកាលនៅរស់រករកច្រកច្រកដើម្បីកូនគេបបួលទៅបងក៏មិនហ៊ានទៅគេបបួលទៅតក៏មិនបានទៅហើយគេបបួលធ្វើទានអីក៏មិនបានធ្វើអាឡៃលុយនឹងទុកថ្លៃពេទ្យជាប្រាក់ថ្លៃកូនគេថាណែមកទៅសល់ឯទៅកាទេម៉ែវាកូនខ្ចីអត់មកយើងទៅបនគេទៅណាចាំរៀបរៀបកូនអស់សិនចាំចូលបនចូលសល់អ្នកខ្លះរៀបកូនគាត់អស់ផងក៏ស្លាប់បាត់ទៅខានបានធ្វើបនធ្វើទានដោយសារកូនមិនតែប៉ុណ្ណោះការរកស៊ីនឹងដល់ពេលខ្វះកខ្វះអីពេកទៅមានរកស៊ីកេងកាប់លឹបហងវាយគូតកំប៉ុងកតោងភ្នែកជីងភូគេកុហកគេបាត់គេកាប់គេទីងទីងទីងទៅដើម្បីយកលុយមកចិញ្ចឹមកូនឯងសុំបាបទុកខ្លួនឯងឲ្យតែកូនរស់ញោមឃើញទេអូយលក់បង្រត់បង្រាសត្វទាំងរស់អីសពយ៉ាងដើម្បីចិញ្ចឹមកូនហើយសត្វណាតោងកូនយើងសម្លាប់ភ្លាមដល់តែពេលខ្លួនស្លាប់ទៅទ្រព្យសម្បត្តិនៅលើកូនទាំងអស់ឯងទៅតែមកកាក់មកសេនយកទៅមិនបានផងដល់តែទៅកើតកំណើតជាតិប្រែតជាអីរត់មករកកូនមានញោមក្នុងបៃដកពាក្យ56កើតជាប្រែតរត់មករកកូនមកសន្ធឹកមកដល់រកកូនអញអើយនៅឯណាឃ្លានណាស់ម៉ែស្លាប់មកមិនដែលបានចំណីអាហារទេរត់ទៅនេះអត់ទៅណោះអត់ហើយចឹងឲ្យលឺគេធ្វើបន់ជុំជុំទៅណារត់ទៅតំណងគេលោកកូនអញគេធ្វើឲ្យទៅអត់ឃើញលោកឆាន់ជុំជុំទៅណារត់ទៅតំណងគេលោកកូនអញគេធ្វើបន់ឲ្យទៅអត់ហើយចឹងដល់កំណើតគាត់អត់ដល់លឹកខ្ទុះលឹកកម្រងលឹកសាកសពលឹកម៉ូតលឹកលមួកសពយ៉ាងយើងនឹកឃើញទេគាត់លឹកទឹកមាត់លឹកកំហាកគេអញ្ចឹងសបោយអញ្ចឹងហើយច្រកយើងយើងយំសោកអាមិញនោះបោកខ្លួនរៀបរាប់មិញនោះមកពីអីថាស្រឡាញ់គាត់ហើយបើស្រឡាញ់គាត់ឲ្យគាត់មកលឹកខ្ទុះលឹកឈាមអញ្ចឹងឈ្មោះថាស្រឡាញ់ដែរទេអត់សោះអត់ទេបើស្រឡាញ់ធ្វើម៉េចធ្វើបន់ដូចចឹងណាញោមយូរយូរមានកាលមានវេលានាំគ្នាទៅបន់ទិសអញ្ចឹងបាទឈ្មោះថាកូនចៅនឹកដល់គុណមេត្តាបិតាពិតប្រកបតាមពាក្យដែលលោកតាអាចារ្យបានសន្ទរកថាបញ្ជាក់មកនេះចំណុចទី1ឯចំណុចទី2នេះអាយុសង្ខារយើងនឹងវាអត់ទៀងទាត់ថាត់ថេជ្រេកាននឹងថឹងទៅទេញោមហើយតែបន្តិចទៀតវាស្លាប់ទៅរួចតែស្លាប់ទៅមានយកអីទៅបានបានជាលោកអាចារ្យហ្នឹងចេះតែប្របួលដឹកនាំយាយតាកូនចៅកុមារាកុមារីឲ្យខំសន្សំបន់ទៀនហើយអ្នកខ្លះគេឃោសនាគេប្រាប់ចឹងមកធ្វើទៅអ្នកខ្លះអត់អើធ្វើធ្វើសោះបានជាគេថាបុគ្គលពួកខ្លះគេប្របួលលះឲ្យទៅធ្វើបុណ្យថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យហ្នឹងទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិថៅមនុស្សគេសែងយកទៅដុតទៅកប់ចោលទៅទេមិនក៏មិនប្រកែថារវល់គេទៅ បកគលបែបនេះហើយគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សស្មាននឹងខុសសោះអត់ស្ដាយទៅណោះដែលខ្លួនកើតមកទៅជាប់ការងារវងវែងជ្រុលជ្រុកមិនគិតស្វែងរកទៀនត្រោភាវនាត្រូវតែប្រឹងបញ្ញាធ្វើបន់ឲ្យឆាប់ចាប់ពេលពេលនឹងឯងកុំទុកដល់ស្អែកត្រូវគិតឲ្យវែងថាការស្លាប់នឹងឯងអត់ទៀងទេណាបើលុះខ្លួនស្លាប់ទៅធ្លាក់រួចជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែតរស់អត់អាហារតើទ្រព្យសម្បត្តិប្រពន្ធកូនឯណាទៅជួយយើងបានបើយើងមិនធ្វើខ្លួនឯងជួយអត់បានទេញោមហើយស្លាប់ទៅមកកាក់មកត្រេនយកទៅមិនបានផងលាក់ទុកក្នុងកប៉ាល់បៀមក្នុងមាត់យ៉ាងច្រើនអាចារ្យភ្លុករើពិធីប្រឆាមកឲ្យកូនចៅវិញអស់យកទៅមិនបានទេរូបរាងកាយយើងដែលស្រឡាញ់លាបក្រែមលាបម្សៅទឹកអប់ឲ្យវាទីបំផុតបានដៃភ្លើងជាមួយនឹងអាចារ្យភ្លុកលេងឡើងខៃនៅសល់មកកញ្ចប់ប៉ុណ្ណឹងហើយអារបស់ជាប់ខ្លួនយកទៅមិនបានតម្រាំមាសពេជ្រក្រៃខ្លួនយកទៅឯណាបានបានជាលោកដាស់តឿនថាមានទ្រព្យតិចតួចមានការចោលលួចភ្លើងឆេះអស់ទៅកាលពីខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាតាសូមសោះសង្ឃឹមកូនចៅនៅក្រោយគេធ្វើបន់ឲ្យគេនឹកតែឈ្មោះកទេដាច់ជាឆ្នាំងបាយទំនុះក៏បាត់ទទួលកញ្ចក់កំប៉ុងគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់តកថាសដែលខ្លួនបំរុងគេខាទ្រព្យគេគេមិនខ្ចីយកទៅដាក់ប្រឡងនេះគេទៅបំរុងចេញចាយចែកគ្នាហើយដូច្នោះនៃរាល់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោចវេទនាអត់មានអ្នកអាណាជួយកំដរទៅផងឡើយគេជួយកំដរទៅត្រឹមទីវិឆាគេមកវិញអស់មានកសលមានតែទៀនទេនោះទើបនឹងបានជាស្ពានចម្លងជាទុកជាក្តារចវាយចែវឆ្លងរួចងំរំលងវាលវត្តសង្សារមហាធំធេងវែងកោះត្រើយញោមណាហើយចឹងមានប្របុននឹងទេពុទ្ធសាសនាថាទឹកប៉ះមងតិរៈមងយ៉ាងនិរតិភិចនាងតាំងតតហោតិអត្ថាយនោយ៉ាងតតដយតិអេរមាទឹកកោលោកោជ្រាយៈមរណេអ្នកចនិយរេទេវតិនេតនាងហោតិសនីភៈតាំងបើភ្លើងឆេះផ្ទះយើងប្រលត់ភ្លើងមិនឈ្នះមានតែដដើមទ្របពីវាទៅគេលោសល់ពីឆេះទៅនៅបន្តិចបន្តួចធ្វើដើមទុនរកទទួលទានយ៉ាងណាមិញដល់ភ្លើងឆេះអស់ទៅវាមែនយើងនៅសល់មាសសល់បន្តិចបន្តួចគ្រាន់រកស៊ីទទួលទានឯរូបរាងកាយយើងក៏ភ្លើងឆេះដែរយើងមិនអាចផលិតបានទេភ្លើងឆេះខ្លាំងបំផុតភ្លើងទីប្រឆាឥឡូវហ្នឹងវាឡើងមករោលយើងបដាបដាឲ្យរួលឲ្យមុខយើងជ្រួញរួលឲ្យថ្មិញបាក់រួលឲ្យស្រស់ឲ្យវាស្កើតែអញ្ចឹងរួលទីបំផុតឲ្យយើងនឹងចូលទីប្រឆាដុតឆេះយកតែមែនតែនមិនអាចផលិតបានទេភ្លើងជារាជាទីមរណៈឲ្យបើដឹងតែមិនអាចផលិតបានមានតែដើមទ្របពីវាតដើមទ្របពីវាគឺធ្វើម៉េចគឺធ្វើបន់សន្ទានធ្វើបន់ធ្វើរបៀបម៉េចដូចអញ្ចឹងកប់ទុកក្នុងធនាគារព្រះញោមធនាគារគេបច្ចុប្បន្នហ្នឹងកប់ទុកបើកបានទៅរាល់ឆ្នាំហ្នឹងនេះឈិបក្រោយគេលែងឲ្យបើកធនាគារពុទ្ធសាសនាកប់ទុកហើយអនាគតជាតិមកបើកបានវិញញោមណាបានន័យថាញោមស្លាប់ទៅនឹងគេរឿងឲ្យទៅកើតកន្លែងមានទ្រព្យសម្បត្តិនឹងឲ្យបានរាប់កាប់ទៅមុខទៀតផងហើយចឹងយើងធ្វើបុណ្យនឹងគឺដាក់ចូលធនាគារព្រះបើកបានរាល់រាល់ជាតិញោមហើយចឹងការធ្វើបុណ្យនឹងបតាណាស់បានជាយើងរួមសាមគ្គីគ្នាអញ្ចឹងបើយើងមិនបានធ្វើបុណ្យទេដោយអានន្ទសេដ្ឋីជាតិមុនជាសេដ្ឋីញោមអត់ធ្វើបុណ្យនេះក៏កំណត់ទុកដល់តែខ្លួនឯងស្លាប់ទៅចាប់កំណើតកើតជាអ្នកមកសុំទានគេមកសុំទានដល់អាផ្ទះខ្លួនឯងនឹងកូនទីវាយអូបោះចោលទៀតញោមឯណាក៏ព្រោះតែអីជាតិមុនកើតនៅផ្ទះនឹងជាសេដ្ឋីជាតិក្រោយជាអ្នកដើរសុំទានគេមកសុំដល់ផ្ទះខ្លួនឯងនឹងកូនវាយបោះចោលទៀតផងញោមណាហើយអញ្ចឹងអត់មានអីជួយបានទេតែមិនមានបុណ្យទេអត់អាចកើតជាមនុស្សទេតែថៃមួយទៀតថាអញជឿទេអញមិនបាច់ធ្វើបុណ្យទេអញកប់កំណត់ទុកជាតិក្រោយអញមកកាយអ្នកមានដដែលកប់ទុកជាតិក្រោយកើតទៅជាពោះថ្លាន់ទៅនៅខ្វិនទៅលើកំណត់ទ្រព្យនឹងសម័យថ្ងៃមួយគេឆ្ងល់ទៅទៅសួរព្រះអង្គព្រះអង្គឲ្យថ្លាន់មួយនៅលើកបោកមិនទៅណាសោះហ្នឹងមកពីអីព្រះអង្គថានោះសេដ្ឋីជាតិមុនគាត់កប់កំណត់ទុកហើយកបោកនោះកំណត់របស់គាត់មិនយូរប្រមាណញោមមកថ្លាន់នឹងងាប់ទៅគេកាប់ដបោកឃើញកំណត់មែនគេធ្វើបរទេសទៅឲ្យថ្លាន់ហ្នឹងគេអាណិតណាញោមទៅណាសេដ្ឋីមួយទៀតកប់ទុកដែរស្លាប់ទៅកើតជាសត្វកណ្ដុរក្រៃរួមទៅនៅជាមួយកំណត់ទ្រព្យនឹងទៀត ថ្ងៃមួយទឹកភ្លៀងបាក់ដីហូរទាំងកណ្ដោលទាំងកំណប់រត់ចូលទលេបាក់ទៅហើយចឹងកំណប់ទុកនឹងវាមិនបាត់មែនក៏ប៉ុន្តែកុំភ្លេចថាកើតជាមនុស្សជុំគ្នាថ្ងៃហ្នឹងអាស្រ័យបុណ្យទេបើអត់បុណ្យទេទៅកណ្ដោលទៅពោះឆ្លាំចឹងហ่ะបើអញ្ចឹងអាស្រ័យបុណ្យដែរអញ្ចឹងបានគេបបួលដាស់តឿនជារៀងរាល់ឆ្នាំហ្នឹងដោយក្រាលសាមគ្គីហ្នឹងពីជំនាន់ព្រះញោមអ្នកធ្វើបុណ្យហើយមានបានក្នុងចិត្តនឹងផ្ទាល់ផ្ទាល់បច្ចុប្បន្ននឹងផ្ទាល់មិនខ្វះទេទុក្កតបរមមហាក្រជាងគេបំផុតណាញោមបានធ្វើបុណ្យជាមួយគេម្ដងដែលពិច័យឲ្យលោកមួយអង្គដល់ពេលបានលោកទៅភ័យពេកបានព្រះបានព្រះមកយើងមកធ្វើបុណ្យម្ដងកើតជាថៃក្នុងបច្ចុប្បន្នរកទីក៏មានបានកើតកាលវាគុំអាស្រ័យបុណ្យយើងធ្វើបច្ចុប្បន្ននឹងចឹងដែរញោមណាហើយចឹងឃើញថាសំគួរហើយបុណ្យកុសលយើងធ្វើថ្ងៃនេះសំស្របទៅតាមគោលបំណងលោកតាថាសន្តរកថាមកនឹងគឺច្បាស់ជាអញ្ចឹងមែនហើយគឺដើម្បីមេត្តាបិតាផងដើម្បីខ្លួនយើងផងស្លាប់មុខតែមានទឹកប្រកបឯមិនដឹងថ្ងៃណាបើអញ្ចឹងទេមានតែសន្សំបុណ្យកុសលឯបុណ្យកុសលដែលកើតឡើងមកពីការកម្លាំងសាមគ្គីវិរិយភាពដ៏ស្ម័គ្រស្មោះរបស់ប្រជាពលរដ្ឋនៅក្នុងដែនដីនឹងថ្ងៃនេះសូមឧទ្ទិសជូនដល់បព្វការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជីវិតកំណាតកើតទីណាជាលោកយតាមាខំចិត្តចែសោហៀគ្រាអ៊ីតេកៅកងដែលយើងមិនបានដឹងតំណែងគាត់ទៅនៅទីណាសូមផ្ដល់ដល់ប្រពុតទេបនិកអមអនព្រំយមយៈដែលមានភ្នែកទឹកបជាទឹកនឹងជួយប្រាប់ជួយតំណែងបងសម្រាប់កូនចៅនៅពេលរោងនិងនៅខាងវត្តណានៅខាងទៅស្វាយអីជាដើមនឹងជុំវិញនឹងគេបញ្ចូលធ្វើបន់សូមឧទ្ទិសផលយកទៅឲ្យដល់មេត្តាបិតាម៉ែអើយម៉ែឯងទទួលយកទៅបងកូនបើម៉ែឯងនៅរស់នឹងឃើញកូនធ្វើអំពើល្អអញ្ចឹងមិនដឹងម៉ែឯងសប្បាយចិត្តប៉ុណ្ណាទេឲ្យឲ្យឯងនៅរស់ឃើញកូនធ្វើអំពើល្អមិនដឹងឲ្យឯងសប្បាយចិត្តប៉ុណ្ណាទេឥឡូវនឹងឲ្យម៉ែឲ្យកូនមានលុយមានកាក់ឲ្យបែរជាម៉ែឯងស្លាប់បាត់មិនបាននៅទទួលរបស់ពីកូនឥឡូវកូនមិនអាចជូនម៉ែបានទេមានតែផលបុណ្យនឹងហើយទៅតាមជួយម៉ែឲ្យម៉ែរួចចាក់ទុកម៉ែណាបាននៅសម្បត្តិពិតហើយបើគាត់មិនដឹងឲ្យទេវតានឹងជួយប្រាប់តំណែងតាមការគួរទៅចោះឯពុទ្ធបរិស័ទទាំងឡាយដែលបានអញ្ជើញមករួបរួមជួបជុំនឹងទាំងអាជ្ញាធរដែនដីមេភូមិមេឃុំមេស្រុកសន្តិសុខកងធ្លុកលិសនាយោធាលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យកវីបណ្ឌិតនិស្សិតបញ្ញវន្តព្រមទាំងអនុជនបច្ឆាជនកុមារាកុមារីយុវជនយុវតីទាំងតូចទាំងធំក្នុងជំនុំអង្គប្រជុំមហាបកាលក្នុងបញ្ញតាលក្នុងវេលាគ្រានេះសុទ្ធតែជាអ្នកមានពុទ្ធមានមកជនប្រកបដោយប្រសាទោមโนសញ្ចេតនាជ្រះថ្លាផលផុសដោះចេញពីហតយៈវត្ថុទោះមាន100ចេញ100មាន200ចេញ200មានពាន់ហើយសពយ៉ាងដើម្បីកើតជាបុណ្យនេះឡើងក្នុងថ្ងៃនេះរួមទាំងការស្ដាប់ធម៌ទេសនាដោយគោរពសូមឲ្យចាប់ជាតិនេះតទៅមុខនឹងកុំឲ្យជួបអាការក្រការខ្សត់ការប្រត់ការប្រាស់តោយ៉ាងលំបាកវេទនាកំព្រាកំសត់ឡើយកើតជាតិណាណាឲ្យស្គាល់មានកើតជាតិណាណាបើមានកូនសុទ្ធតកូនប្រកបដោយប្រឡងធម៌ជូនពរលោកយាយណាចាប់ជាតិនឹងកុំទៅនរោឲ្យសោះចាប់ជាតិនឹងតទៅមុខលែងទៅប្រែតលែងទៅអសុរកាយលែងទៅនិរិឆានកើតជាមនុស្សទេវតាមនុស្សទេវតាបើមានកូនសុទ្ធតកូនប្រកបដោយប្រឡងធម៌ឲ្យជាពិសេសកើតកើតជាតិណាណាកុំឲ្យស្គាល់លនិតកុំឲ្យស្គាល់ល្ងងឲ្យសោះឲ្យបានតែចេះដឹងភ្លឺស្វាងតាំងពីបច្ចុប្បន្នរៀងរៀបដរាបដល់លោកខាងមុខហើយពុទ្ធបរិស័ទទាំងក្មេងទាំងចាស់ចង់ប្រាថ្នាឲ្យសុខក្នុងបច្ចុប្បន្នក៏សូមរកស្រីមានបានកាត់កាលវិលគុំត្រជាក់ទៅជុំបរមរតខាមហាប្រសាជាពុនពេកសូមអំពាវនាវដល់ទេពនិកអមទេវតាភូមិទេវារុក្ខទេវាអរិយទេវាអាកាសទេវាទេវតាដែលស្ថិតនៅងាទីព្រៃភ្នំនិគមជនបទបរិយរដ្ឋកម្មពីជលសាស្ទឹងបឹងបួជួរទលេកំពុងត្រេកជុំចរច្រកជ្រោះជ្រងចលងដងអូឬក៏ស្ថិតនៅងាទីខាត់ខណ្ឌបរសីមាកសាលារាមប្រាំងព្រះវិហារបណោប្រចេតដីនៅទីកន្លែងហ្នឹងដែនដីនៅជុំវិញនឹងជួយតាមបីបាច់ថែរក្សាញាតិញោមនឹងការស្វែងរកនៅទីពឹងជារឿងសំខាន់ដែលព្រះពុទ្ធទ្រង់ត្រាស់សម្ដែងសម្រាប់ឲ្យមនុស្សយើងទាំងអស់គ្នានឹងពិចារណានៃទី1ញោមញាតិពុទ្ធបរិស័ទទាំងអស់ នៅក្នុងថ្ងៃនេះញោមឧបាសិកានេនប្រារព្ធពិធីសង្ឃទានហើយអាត្មាភាពនៅភ្នំពេញជាមួយប្រគុណម្ចាស់នៅភ្នំពេញនឹងក្នុងមួយព្រឹកនឹងកម្មវិធីជាប់បន្តរហូតថ្ងៃត្រង់ក៏មិនមានពេលទំនេរគ្រប់គ្រាន់ដែរគឺរវល់ទាំងអស់អង្គតែម្ដងរហូតដល់និមន្តលោកវត្តគេមកផងប៉ុន្តែបានមករួបរួមជាមួយនឹងញោមញាតិអស់រយៈកាលមួយព្រឹកនេះដើម្បីជាកិច្ចតបស្នងឆ្លងសទ្ធាដល់ញោមញាតិនៅខេត្តតាកែវទាំងអស់គឺទាំងអស់គ្នាដែលធ្លាប់មានឧបការៈគុណមកលើអាត្មាដែលមិនអាចរៀបរាប់បានហើយក៏មិនអាចរៀបរាប់ឲ្យអស់បាននោះម្ល៉េះហើយក៏សុខចិត្តតស៊ូមករត់ចោលកិច្ចការងាររវល់យ៉ាងច្រើនដើម្បីមកចូលរួមជាមួយញោមញាតិអ្វីដែលនឹងត្រូវនិទានជូនញោមញាតិក្នុងពេលនេះគឺសម្ដែងអំពីទីពឹងសម្រាប់មនុស្សឧបមាយើងមានផ្ទះនៅពេលដែលភ្លើងឆេះផ្ទះយើងយើងមិនអាចផលិតភ្លើងបានទេគឺយើងខំដណ្ដើមយកទ្រព្យពីវាខ្លះនៅពេលដែលភ្លើងឆេះអស់ទៅនៅសេសសល់ប្រមាណដែលយើងយកបានធ្វើជាដើមទុនរត់ទទួលទានទៀតព្រះពុទ្ធទ្រង់យកសេចក្តីនេះមកប្រៀបធៀបជាមួយនឹងរូបរាងកាយមនុស្សយើងនឹងថាផ្ទះរូបរាងកាយយើងជាផ្ទះសូម្បីព្រះអង្គបានត្រាស់ដឹងឡើងព្រះអង្គថារួមមុខជាងធ្វើផ្ទះឃើញណាព្រះអង្គកាច់បំបាក់ផ្ទងផ្លានផ្ទះចោលគឺព្រះអង្គលែងចាប់កំណើតកើតទៀតរីឯពួកយើងនៅកើតទៀតជាងនៅតែធ្វើផ្ទះរហូតផ្ទះនេះកាលណាវិចាស់ទ្រុឌទ្រោមអស់គេធ្វើថ្មីមានន័យថាយើងស្លាប់ទៅយើងត្រូវតែកើតទៀតប៉ុន្តែអ្វីដែលស្លាប់គឺមច្ចរាជសេចក្តីស្លាប់នឹងលោកប្រៀបធៀបថាភ្លើងជាតិជ្រាបជាធិមរណៈមកកាត់ផ្ដាច់ទើបលោកពូលជាគាថាមួយថាអតិតាស្មឹងអតិរាស្មឹងយ៉ាងនីហរតិភេចនំតាំងតាសហោតិអត្ថាយៈនោយយ៉ាងតថដីយតិអេវមានតថកោលោកោចរិយៈមរណេនចនីហរេថេវទានេនតនំហោតិសុនិធតាំងថាកាលណាបើភ្លើងឆេះផ្ទះហើយយើងមិនអាចផលិតភ្លើងនឹងបានទេមានតែផ្លូវជញ្ជូនទ្រព្យចេញដើម្បីទុកជាដើមទុនរត់ទទួលទានទៀតនៅពេលដែលភ្លើងនោះវាឆេះរួចទៅយ៉ាងណាបើបុគ្គលយើងនេះដឹងថារូបរាងកាយយើងមកតែត្រូវភ្លើងជាតិភ្លើងព្យាធិភ្លើងមរណៈកំពុងតែដុតរោលបដាបដាហើយយើងមកតែនឹងឆេះហើយមិនអាចផលិតបានទេត្រូវដណ្ដើមជញ្ជូនទ្រព្យចេញពីវាដោយការធ្វើបុណ្យនេះព្រះពុទ្ធទ្រង់សម្ដែងប្រាប់ការពារភ្លើងឆេះផ្ទះឬរូបរាងកាយយើងស្លាប់ក្មេងក៏មានចាស់ក៏មានមនុស្សច្រើនណាស់ច្រើនទៅពោលថាចាំចាស់ចាំធ្វើបុណ្យក្មេងគិតសប្បាយឲ្យអស់ចិត្តសិនចាំចាស់ចាំគិតគូធ្វើបុណ្យប៉ុន្តែសេចក្តីស្លាប់មិនមែនចាំតែចាស់ទេក្មេងក៏ចេះស្លាប់ដែរបើដូច្នេះបានព្រះពុទ្ធឲ្យយើងនឹងខិតខំសន្សំសេចក្តីល្អបដាបដាមួយបែបទៀតព្រះអង្គឲ្យយើងស្វែងរកធម៌សម្រាប់ទីពឹងដែលលោកពោលថាទីពឹងនឹងមានប្រមាណថាមាន3ទីពឹងណាញោមប្រយ័ត្នទៅគេសួរថាទីពឹងមានប្រមាណយើងទីពឹង3ទី1គេហៅថាតិសរណៈទីពឹងខាងដើមទី2មជ្ឈមសរណៈទីពឹងកណ្ដាលទី3បច្ឆមសរណៈទីពឹងខាងក្រោយអទីពឹងខាងដើមគឺពឹងម៉ែឪតែកើតឡើងដំបូងម៉ែឲ្យតែចេញពីបបោមាត់មកហ្នឹងចេញមកហ្នឹងបើបើហ្នឹងរម៉ែរពុកម៉ាក់ម៉ាក់ម៉ាក់ម៉ាម៉ាម៉ែម៉ែមឹមមឹមបំបំបើបើប៉ាប៉ាពុកពុកចេញតែពីបបោមាត់មកពឹងម៉ែពឹងឪទាំងអស់ហើយរហូតទៅដល់តែមានរឿងស្អីបន្តិចជាមួយអញប្រាប់ម៉ែហើយស្អីតិចប្រាប់ម៉ែហើយដល់ឡាអាងម៉ែអញ្ចឹងទៅគេគម្រាមទៀតឲ្យតែធ្វើឲ្យខុសនេះប្រយ័ត្នម៉ែវាយដល់តែឥឡូវគេឃើញមនុស្សចាស់ហើយនៅកាន់ចរិតដូចកូនក្មេងគេឌឺឲ្យប្រយ័ត្នម៉ាក់វាយមានន័យថាគេចាត់ទុកថាយើងនឹងដូចកូនក្មេងវិញទេប្រយ័ត្នម៉ាក់ដឹងប្រយ័ត្នម៉ាក់វាយពឹងខាងដើមគឺពឹងមេដាបៃតាដល់តែពឹងទី2ពឹងវ័យកដាល ពឹងទៅលើគ្រូអាចារ្យជាអ្នកផ្ដល់ចំណេះឲ្យយើងចេះសរសេរឲ្យយើងចេះអានចេះធ្វើការចេះរកទទួលទានចេះរកលុយចេះរកកាក់ចំណេះទាំងអស់ចេះពីគ្រូទោះបីគ្រូបង្រៀនផ្ទាល់ពីសាលាក្តីគ្រូបង្រៀនក្នុងផ្សារក្តីម៉ែឪបង្រៀនឲ្យលក់ឲ្យដូរក្តីយើងត្រូវរៀនពីគេចេះលក់ចេះដូរចេះរកទទួលទានចំណេះនឹងហើយជាទីពឹងសម្រាប់ចិញ្ចឹមខ្លួនក្នុងវ័យកណ្ដាលដល់ទៅពេលវ័យចុងក្រោយគ្មានអីទីពឹងទេមានតែបុណ្យមានតែសិលមានតែទានទេសម្រាប់ជាទីពឹងទោះមានទ្រព្យសម្បត្តិច្រើនយ៉ាងណាក្នុងមួយថ្ងៃបានតែមកកាពះហូបមួយឆ្អែតហើយសម្រាមមិនលក់តែប៉ុណ្្នឹងទេមហាធម្មអន្តរាកន្ធីគាត់ថាកាពះមនុស្សឆ្កែមួយស៊ីអត់ឆ្អែតទេប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់មានន័យថាមនុស្សមិនមែនប្រាថ្នាត្រឹមតែមួយចម្អែតទេប្រាថ្នាឡើងហូរហៀពោពីទីបំផុតស្លាប់ចោលទៅវិញទៅទេដូច្នេះប្រាក់ខែអ្នកមានក៏ដោយអ្នកក្រក៏ដោយគឺក្នុងមួយថ្ងៃតែមួយចម្អែតហើយសម្រាមមលុះនៅបារាំងគេចាប់កូនក្មេងមួយយកដល់វាំងគេសួរកូនក្មេងនឹងធ្វើការស៊ីឈ្នួលគេថាណែឯងបានប្រាក់ខែប្រមាណអានោះឆ្លើយថាខ្ញុំបានប្រាក់ខែប្រហែលស្ដាច់គេមើលងាយគេថាណែណែឯងប្រមាថស្ដាច់ស្ដាច់ប្រាក់ខែខ្ពស់ហើយណែឯងជាស៊ីឈ្នួលគេអញ្ចឹងថាបានប្រាក់ខែប្រហែលស្ដាច់គេចាប់យកទៅថ្វាយស្ដាច់ស្ដាច់សួរថាម៉េចបានជាណែឯងថាបានប្រាក់ខែប្រហែលយើងថាក្នុងមួយថ្ងៃហូបតែមួយឆ្មាតសម្រាមមកលោកហើយស្ដាច់ក៏ប៉ុណ្ណឹងដែរអញ្ចឹងដូចគ្នាបានថាប្រាក់ខែប្រហែលគ្នារងចាំវេនស្លាប់មុនហើយនឹងក្រោយតែប៉ុណ្ណោះស្ដាច់យល់ដឹងពីកតិធម៌ក៏មិនធ្វើបាបបុរសនោះរឿងស្វែងរកទីពឹងនឹងវាចេញមកពីបុគ្គលមួយចំនួនសម័យព្រះដូចជាចន្តកៈសូករិកៈនិងគោខេតកៈជាដើមអ្នកចន្តកៈសូករិកៈនឹងមុខរបរគាត់សម្លាប់ជ្រូកមួយជីវិតសម្លាប់ជ្រូកទល់តែចាស់ហើយគោខេតកៈនឹងសម្លាប់គោមួយជីវិតទល់តែចាស់យើងទោះបីយើងរកទទួលទានមុខរបរបែបណាក៏ដោយក៏ប៉ុន្តែដល់ទៅវ័យទី3ហើយស្វែងរកទីពឹងហើយលះបង់របស់ទាំងហ្នឹងមកចូលកាន់សិលអាហ្នឹងយើងរួចខ្លួនអញ្ចឹងទៅប៉ុន្តែគេហ្នឹងគេអត់ឈប់ដល់ទៅពេលខ្លួនចាស់ចិត្តវាអត់ស្ងប់អារម្មណ៍អត់ស្ងប់ធ្លាក់ខ្លួនឈឺអាជ្រូកដែលសម្លាប់ប្រមាណហ្នឹងវាស្រែកដាក់តិចលឺតែសំឡេងជ្រូកស្រែកគាត់ស្រែកទៅតាមជ្រូកស្រែកស្រែករហូតដល់លឺដល់ព្រះហើយខោគេគោគេតកៈក៏អញ្ចឹងស្រែកតាមគូជាតងោះងោះលឺដល់ព្រះភ័យណាស់ឲ្យព្រះអង្គជួយបានព្រះអង្គសម្ដែងឲ្យធម៌ជាទីពឹងញោមញាតិពុទ្ធបរិស័ទព្រះអង្គទ្រង់សម្ដែងថាបានដុបលាសោវទានិសិខ្លួនអ្នកសពថ្ងៃជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងនៅក្នុងលោកយើងនេះស្លឹកឈើវាមានពណ៌ពីដំបូងមកពណ៌ត្រួយខ្ចីបៃតងខ្ចីបៃតងស្រស់រហូតដល់បៃតងចាស់ដល់ទីបំផុតពណ៌ដូចអីជាពណ៌លោកចឹងលោកក៏ទៅដាក់ជាពណ៌លឿងលឿងសិតតអ្នកឃើញភ័យចិត្តជ្រុះចាក់តងទាំងអស់ស្លឹកឈើទៅពណ៌ដូចជាពណ៌លោកហើយរងចាំតែថ្ងៃទេឲ្យតែខ្យល់រៀងខ្លាំងតិចដាច់ម៉ាត់ហើយតែដាច់ហើយមិនបាច់រកគ្រូតទេមិនលាស់ដូចដើមបានវិញឡើយអញ្ចឹងពពុទ្ធថាបុគ្គលមនុស្សចាស់នេះជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងហើយបុណ្យអ្នកបំរើនៃយមរាជគឺសេចក្តីស្លាប់នឹងប្រកបនឹងមកដល់យកជីវិតយើងហើយស្បៀងសម្រាប់វិចស្ពាយទៅតាមខ្លួនអត់មានទេសោករោហេទីប្រមត្តណោបាទដូច្នោះអ្នកទាំងឡាយចូលធ្វើនៅទីពឹងសម្រាប់ខ្លួនឯហើយនេះអាវាតដែលព្រះអង្គទ្រង់កើនរំលឹកណាញោមសេចក្តីស្លាប់មុខទៅនឹងមានដល់យើងអញ្ចឹងហើយព្រះអង្គឲ្យយើងខំរកទីពឹងឲ្យហើយចឹងអ្នកណាដែលធ្វើអំពើបាបពីមុនមកអីដល់វ័យចាស់ហើយរមមរសិលរធរអាសំគួរនឹងសម្រាប់ហើយចូលរកទីពឹងគេមានម្នាក់ស្មាទូទៅចោះវារឿងពិតមិនគួរណានិយាយដើមគេបន្តិចទៅចោះគេកាប់ជ្រូកជាមួយគេរស់ស៊ីកាប់ជ្រូកហ្នឹងអាត្មាមិនថាទេអ្នកនេសាទដោយអ្នកអីក៏ដោយពីក្មេងមករកមិនរកទៅប៉ុន្តែដល់វ័យចំណាស់ហើយត្រូវតែឈប់ ហើយគាត់នឹងគាត់អត់ទាន់ឈប់ពេលនៅតែធ្វើធ្វើស្រាប់តែយប់មួយគាត់ได้យល់សពឃើញយំក៏បាលមកមកវងចាប់គាត់ចាក់កថាគាត់ប្រឹងប្រឹងរើពង្រះរើរួចភ្ញាក់ដឹងខ្លួនឡើងស្បត់ចាប់ពីថ្ងៃហ្នឹងទៅលែងតែហ្មងលែងទៅហើយអញតោះគេចាប់អញចាក់កចឹងបានថាអញភ័យប៉ុណ្ណាណាអាហ្នឹងគាត់យល់សពឃើញផ្ទាល់ហើយវាសំដូចនឹងលោកទេសរឿងរ៉ាវពីសម័យព្រះចន្ទកៈសូករិកៈនិងគោខេតកៈបានព្រះអង្គឲ្យស្វែងរកទីពឹងហ្នឹងឥឡូវយើងគិតឃើញម្ដងទៀតរំលឹកឡើងវិញទីពឹងទី1ទីពឹងម៉ែឪទីពឹងទី2ទីពឹងគ្រូទីពឹងទី3គឺទីពឹងសិលទីពឹងបនទីពឹងទានទីពឹងសិលអាម៉េចបានថាសិលជាទីពឹងឲ្យចូលសិលមុនគេតម្រង់ព្រោះមនុស្សយើងមានសិលទោះបីស្លាប់ពេលណាវាគ្រាន់បើជាងអត់សិលញោមមើលណាគេទៅជំនួញជួញប្រែតាមសំពៅតាមទុកអ្នកខ្លះសមាទានសិលឲ្យហើយស្លាប់មិនភ័យអ្នកខ្លះក៏អត់មានសិលក៏ពោធិសត្វជាតិមួយនោះព្រះអង្គក៏ទៅជំនួញតាមទុកគ្នា700នាក់នៅលើសំពៅស្រាប់ទៅដល់កដាលសមុទ្រសំពៅវាធ្លាយមនុស្សទាំងអស់មើលទៅមិនឃើញមានកោះត្រើយដឹងតែខ្លួនមុខតែស្លាប់ហើយបាត់មិនចិត្តទេសំពៅនឹងនោះនាំគ្នាយំឲ្យទៅហឹងពេញហ្នឹងពពោធិសត្វនឹកថាសំបីអញស្លាប់វាហាក់ដូចតែគ្រាន់តែដូររូបទេដូរតែមួយផ្លែអញកើតវិញឯងព្រោះមានសិលជាទីពឹងហើយអាចថាដូរពីមនុស្សទៅកើតជាទេវតាដូរពីរូបនេះអាក្រក់មកកើតរូបស្អាតព្រះអង្គអត់ភ័យព្រះអង្គមានសិលជាទីពឹងអង្គុយឲ្យញ៉ាំស្រាប់តែគេសួរថាណែគេកំពុងភ័យបនព្រះបនព្រំមិនលន់ហើយឯងអង្គុយធ្វើថ្មឹងដូចជាគ្មានភ័យសោះណែឯងអាងអីខ្ញុំអត់ភ័យទេព្រោះខ្ញុំបានសមាទានសិលរួចហើយខ្ញុំបានថ្វាយខ្លួនរួចហើយខ្ញុំមានទីពឹងរបស់ខ្ញុំហើយបើស្លាប់ជាខ្ញុំកើតជាមនុស្សកើតជាទេវតាវិញភ្លាមខ្ញុំអត់ភ័យសោះអ្នកទាំងនឹងកំពុងតែភ័យស្រេកឥឡូវជួយខ្ញុំផងតែចុះសិលនឹងបើយើងសុំតពីអ្នកឯងខ្លះមកបានអាបានតើបានដឹងថាខ្លួនមុខតែស្លាប់នាំគ្នាសមាទានសិលទាំង700នាក់សមាទានទាំងអស់ចែកជា7ក្រុមមួយក្រុម100នាក់ពួកទី1ឲ្យចប់ទឹកលិចត្រឹមកជើងពួកទី2ឲ្យចប់ទឹកលិចត្រឹមជង្គង់ពួកទី3ឲ្យសល់ចប់ទឹកលិចត្រឹមភ្លៅពួកទី4ឲ្យសល់ចប់ទឹកលិចត្រឹមចង្កេះពួកទី5ទឹកលិចត្រឹមសត្វពួកទី6ទឹកលិចត្រឹមទ្រូងពួកទី7ឲ្យសល់ចប់ទឹកចូលដល់ច្រមុះល្មមស្រាប់តែពពុទ្ធិសត្វផ្ដាំចុងក្រោយថាអ្នកទាំងអស់គ្នាចូលរក្សាសិលយើងនឹងឲ្យជាប់កុំឲ្យដាច់យើងនឹងបានជាទីពឹងហើយយើងអត់ភ័យតែមកព្រោះស្លាប់បាត់ទាំងអស់គ្នាទៅទៅកើតក្នុងឋានសួគ៌ឲ្យព្រមទាំងអស់គ្នាទាំង700នាក់ហើយយើងគិតមើលរយៈពេលបានប្រមាណទៅសមាទានទៅហើយទឹកចូលច្រមុះទៅហើយណាបានបាន1ម៉ោងក៏ទេណាឲ្យតែមានសិលជាប់នៅនឹងខ្លួន1ម៉ោងក្តី1នាទីក្តីវាមានប្រយោជន៍អញ្ចឹងស្រាប់តែទៅកើតនៅតាបតឹងភ្ញាក់ឡើងមើលខ្លួនដូចទៅងើបពីដេកមកពីណាចេះអញហើយបានជាទេវតាឲ្យព្រមព្រៀនពិចារណាមើលថាអូអញបានសមាទានសិលមុននឹងស្លាប់សមាទានពីពីណាសមាទានពីគ្រូអាចារ្យមួយនោះអូគ្រូអាចារ្យនេះមកកើតនៅនេះដែរវាមានកម្ពស់12យោជន៍នៅកដាលគេជ្រះថ្លាណាស់នាំគ្នាចុះមកគាល់ព្រះអង្គញោមញោមញាតិពុទ្ធបរិស័ទទេវតានឹងនាំគ្នាចុះមកគាល់ព្រះអង្គទាំងយប់ញ៉ាំងវត្តចេតពុនឲ្យភ្លឺតែងតែម្ដងដូចខែរះពីរចឹងមកដល់ពោលពីមួយម្នាក់មួយម្នាក់ទេវតាមួយពោលថាសភិរេវៈសមាសេថសពិកុភេតសន្តវੰសតាំងតកម្មមញ្ញាយៈបញ្ញលបតិនាញតោបបិទ្ធព្រះអង្គដោយចម្រើនបុគ្គលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសពបរោះអ្នកដែលល្អល្អទៅខ្សែគប់រកមនុស្សល្អខ្សែគប់រកមនុស្សត្រឹមត្រូវខ្សែគប់រកមនុស្សចេះដឹងហើយសេចក្តីអាក្រក់មិនមានដល់បុគ្គលនឹងទេសេចក្តីល្អរមែងមានដល់បុគ្គលនឹងទេវតាមួយទៀតថាបុគ្គលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងអ្នកត្រឹមត្រូវអ្នកសប្បុរសអ្នកចេះដឹងប្រព្រឹត្តតាមអ្នកចេះដឹងនឹងទៅបុគ្គលនឹងឯងរមែងបាននៅបញ្ញាមួយទៀតថាបុគ្គលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសប្បុរសធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសប្បុរសកាលណាដឹងច្បាស់នៅធម៌របស់សប្បុរសនោះហើយរមែងរុងរឿងក្នុងចំណោមមហាជនមែនទេញោមឲ្យទាំង700នាក់ពូលមួយម៉ាត់ម្នាក់តទៅចប់ហើយសួរទៅព្រះបបិទ្ធព្រះអង្គដោយចម្រើនពាក្យខ្ញុំព្រះអង្គមួយណាពិរោះជាងមួយណាព្រះពុទ្ធថាអ្នកទាំងអស់គ្នាពាក្យអ្នកទាំងអស់គ្នាពិរោះទាំងអស់ប៉ុន្តែពិរោះទៅតាមបែបទៅតាមយ៉ាងអ្នកទាំងអស់គ្នាចាំស្ដាប់ពាក្យតថាគតវិញម្ដងមើល ព្រះអង្គថាសភិរេវៈសមាសេថសពិកបេតសន្តវੰសតាំងវធម្មមញ្ញាយៈសពតុខាប្រមុញ្ញតុថាបុគ្គលយើងទាំងអស់គ្នានឹងត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសពបរោះអ្នកណាគេអ្នកល្អគេអ្នកត្រឹមត្រូវគេអ្នកចេះដឹងហើយប្រព្រឹត្តតាមធម៌របស់សពបរោះឃើញគេលះបង់អីឃើញគេធ្វើបុណ្យឃើញគេធ្វើយ៉ាងម៉េចធ្វើតាមគេទៅបើដឹងច្បាស់នៅធម៌របស់សពបរោះហើយប្រព្រឹត្តតាមសពបរោះនឹងទៅរមែងរួចចាក់ទុកណែពាក្យនេះបានព្រោះភាសាមានន័យគ្រប់គ្រាន់យោមញាតិពុទ្ធបរិស័ទអញ្ចឹងលើកឡើងថាដោយសារខ្លួនចិត្តស្លាប់បែរមករកអ្នកមានសិលសែបគប់ជាមួយអ្នកមានសិលជាទីពឹងឃើញដែរបានពេលខ្លីក៏គ្រាន់បើជាងអត់ចឹងបានមោគលានអាណិតចោលទាំង500គេបដាយកទៅសម្លាប់អាណិតណាស់មកជាតិគ្នាកើតមកអត់ទាន់បានធ្វើបុណ្យរកស៊ីទៅលួចគេឥឡូវគេចាប់បានយកទៅសម្លាប់ទាំងអស់បើមានសិលបន្តិចបន្តួចគ្រាន់បានកើតជាទេវតាជាមនុស្សបើអញ្ចឹងមោគលានទៅសុំពេជ្ជឃាតកុំអាចសម្លាប់គ្នាសុំឲ្យសិលចោលមួយផ្លែតសិនពេជ្ជឃាតក៏ព្រមឲ្យសិលចោលចោលទាំង500ទទួលសិលញោមទទួលសិល5រួចស្រេចហើយមកពលានប្រាប់ថាអ្នកទាំងអស់គ្នារក្សាសិលនឹងឲ្យបានជាប់កុំឲ្យដាច់ឲ្យសោះនៅពេលនោះជីវិតស្លាប់ក៏ស្លាប់ចុះខ្លួនឯងមានសិលហើយបានសិលជាទីពឹងដល់តែគេសម្លាប់អស់ទាំង500នាក់ហ្នឹងទៅកើតក្នុងឋានសួគ៌ទាំងអស់ហើយចុះអំពើបាបលួចគេនឹងវាទៅណាថាបាបវាអត់បាត់ទេក៏ប៉ុន្តែយើងរៀបស្លាប់យើងមានសិលដូច្នេះយើងទៅកាន់កន្លែងឋានសួគ៌សិនចាំអស់បុណ្យចាំទៅបាបអញ្ចឹងវាបានពេលមានឱកាសជួនកាលគេឲ្យមកកើតជាមនុស្សសិនអញ្ចឹងដែរទៅយើងអាចមានពេលធ្វើបុណ្យតទៀតអាបាបជាពាក់គេមែនប៉ុន្តែយើងបានពេលធ្វើបុណ្យអញ្ចឹងបានថាមុននឹងធ្វើអីទាំងអស់មុននឹងស្លាប់អីជាដើមនឹងបានសមាទានសិលសំបីតិចតួចគ្រាន់បើមុននឹងវេចង្ហាន់ប្រគេនប្រសង់ក៏ឲ្យសមាទានសិលអ្នកខ្លះមិនហ៊ានសមាទានទេខ្លាចដាច់អញមិនតាន់ថ្វាយខ្លួនវាមិនតាន់ដាច់ភ្លាមទេណាបើសិនជាល្ងាចនឹងដាច់ក៏យើងសមាទានហើយភ្លាមសិលកំពុងស្អាតចូលប្រគេនពេលហ្នឹងបានបុណ្យពេញមានតាបៃតាយើងក៏អាចទទួលបានដោយសារយើងមានសិលមួយទៀតអ្នកមានសិលនឹងទៀតក្រៅពីការពារជីវិតយើងហើយហ្នឹងវាអាជីវិតមិនទៀងហើយវាអាចថែរក្សាជីវិតយើងឲ្យបានរស់វែងតទៅមុខពីព្រោះអ្នកដែលមានសារណគមជាពិសេសអ្នកថ្វាយខ្លួនដូចព្រឹកមិញអញ្ចឹងថ្វាយខ្លួនមានសារណគមជាទីពឹងបើសិនជាយើងមានកម្មពៀជាមួយខ្មោចព្រាយអមនុស្សកាចដែលវាត្រូវមកយកជីវិតយើងមកបៀតបៀនយីយីជីវិតយើងវាលែងហ៊ានហើយពីព្រោះអីយើងខ្លាចជាកូនសិស្សព្រះយើងថ្វាយខ្លួនខ្លាចជាកូនសិស្សព្រះអញ្ចឹងអាមនុស្សខ្មោចព្រាយកាកណីបីសាចកាចកាចមិនហ៊ានធ្វើឲ្យយើងកើតទៀតទេពីព្រោះយើងខ្លាចជាកូនសិស្សព្រះទៅហើយបរោះម្នាក់ជាអ្នកមានសិលមានពួកម៉ាក់អត់ដែលមានសិលសោះអាពួកអត់ដែលមានសិលនឹងវាធ្វើអំពើបាបកម្មត្រូវជាប់កម្មពៀជាមួយខ្មោចព្រាយមួយដែលវាត្រូវមកយកជីវិតដល់ថ្ងៃអាមនុស្សខ្មោចព្រាយនឹងមកយកជីវិតអាពួកម៉ាក់ដែលគេមានសិលគេមកលេងផ្ទះហ្នឹងគេមកគេមានសិល5គេមានសារណគមជាទីពឹងខ្មោចព្រាយបីសាចវាមិនហ៊ាននៅពីលើវាមិនហ៊ានចូលផ្ទះហ្នឹងវានៅពួនខាងក្រៅផ្ទះហ្នឹងរហូតហើយបរោះអ្នកមានសិលមកលេងហ្នឹងដេកនៅផ្ទះហ្នឹង7ថ្ងៃដេកយប់ឡើងសូត្រធម៌នមស្ការបរតនត្រ័យព្រឹកល្ងាចអាមនុស្សវាឃើញតែគេសុំដល់នៅពុទ្ធពធប្រសង់ជាទីពឹងវាអត់ហ៊ានចូលរហូតចេះតែចាំនៅខាងក្រៅផ្ទះដល់ថ្ងៃទី7បរោះគេអ្នកមានសិលហ្នឹងគេលាពួកម៉ាក់ទៅផ្ទះវិញអាមនុស្សវាចាំយូរហើយវាចូលមកដល់វាមិនได้ឃើញភ្នែកសោះមានប៉ុណ្ណាណីស្រាប់ថាណៃមកឃើញយើងមករកចាប់ណែឯងយើងមកយកជីវិតណែឯងយើងចាំចាប់ណែឯងអស់7ថ្ងៃហើយប៉ុន្តែយើងចូលមិនបានដោយសារតែពួកម៉ាក់ណែឯងនឹងវាមានសិលហើយឥឡូវវាទៅបាត់ហើយឥឡូវយើងចូលមកចាប់យកណែឯងបរោះនោះលើកដៃមកថាកុំចាប់ខ្ញុំខ្ញុំក៏មានសិលដែរខ្ញុំក៏មានសារណគមជាទីពឹងដែរជាមួយខ្ញុំសូត្រណាពុទ្ធាំសរណង្គច្ឆាមិធម្មំសរណង្គច្ឆាមិសង្ឃាំសរណង្គច្ឆាមិចេះយកមិនឬពួកម៉ាក់សូត្រប្រមាណយកទួនទួនពេកនៅក្បែរតិចទៅចេះបានប៉ុណ្ណឹងអាមនុស្សមើលឮថាអើបើគេមានសារណគមជាទីពឹងដែរទុកគេឲ្យរស់ចុះត្រឡប់ទៅវិញទៅបរោះហ្នឹងរស់បានអាយុវែងតទៅនេះកុំតែមានសារណគមថែរក្សាជីវិតកុំអីស្លាប់បាត់យើងណាអ្នកកាន់សិល5សិល8គេហៅថាមានដេជះលោកថាសីលដេជះមានសិលហ្នឹងគឺមានដេជះដើរទៅខ្មោចព្រាយអមនុស្សដែលវានៅលើខ្លោងទ្វារសំបីទេវតាសិលទៀតជាងយើងក៏អត់ហ៊ាននៅដែរគេចោះចេញហើយ ហើយដើរតាមព្រៃតាមផ្សៃខ្មោចព្រាយអមនុស្សឃើញយើងវារត់ផាកញ្ញាំជិះផ្លូវយើងណាហើយយើងអ្នកមិនដឹងឃើញតែភ្លើងព្រាយហោះមិនទៅវារត់ដែរតាមពិតគេរត់ខ្លាចយើងសោះណាញោមមើលទៅណាដេកជះខ្លាំងបកែមាន5ស្អីដែលដេកជះញោមមានសិលមានដេកជះមួយគុណដេកជះណាណាធ្វើអំពើល្អច្រើនទៅមានដេកជះមួយដែរអហើយបញ្ញាដេកជះណាណាមានបញ្ញាឆ្លាតក៏មានដេកជះអញ្ចឹងទៅហើយមួយទៀតធម្មដេកជះអ្នកចេះធម៌អាច្រើនក៏មានដេកជះគេគោរពគេស្រឡាញ់មួយទៀតបញ្ញដេកជះអ្នកមានបុណ្យច្រើនគោរពព្រះច្រើនក៏មានដេកជះគេគោរពគេស្រឡាញ់អញ្ចឹងដេកជះមាន5ក្នុងនឹងមានសិលដេកជះមួយដែរអាយពីអ្នកបកែចាស់ពោះចាប់ពោះមួយជីវិតទល់តែចាស់មិនខ្ចីរសិលរទៀនឃើញគេដើរទៅថ្វាយបង្គំព្រះសរីរិកធាតុទីពិឆាឌឺឲ្យគេពុទ្ធៈរណង្កឆាមិអាម៉ារណង្កឆាមិនមោពុទ្ធៈសៈឌឺឲ្យគេអញ្ចឹងណាដើរទៅចាប់ពោះថ្ងៃមួយទៅចាប់ចំពោះដែលវាមានរិទ្ធអ្នកក្រៀកមួយដែលវាមានរិទ្ធវាដឹងថាតានេះធ្វើតែអំពើបាបរហូតថ្ងៃហ្នឹងបដៅតាហ្នឹងម្ដងសូមមុនអាគមទៅអ្នកក្រៀកវាមានរិទ្ធជាងវាមិនស្ដាប់វាដេញចាប់តាហ្នឹងដេញចាប់បខុសបខុសដេញខំចិត្តដល់ហើយតាមតែតាហ្នឹងជគប់ជើងផាច់ដួលទៅគាត់ផ្លាត់មាត់ថាអាពាក្យឌឺពុទ្ធាំងសរណង្កឆាមិពលលើតែហ្នឹងឈប់អស់គេដល់នៅពុទ្ធដែរបើអញ្ចឹងគេកូនសិស្សព្រះដែរគឺឡើងយើងចាប់បានបរោះនោះដឹងថាអូកុំតែអញផ្លាត់មាត់ស្រែករកធម៌ព្រះក៏ទៅពោះចិត្តស្ដាប់បាត់ចឹងទៅបានពោះនឹងខ្ជាក់កែមនីនឹងឲ្យយកទៅបូជាព្រះចង្គងកែវព្រះសរីរកធាតុអីទៅដើម្បីបានបនដល់ខ្លួននេះលើកឡើងថាបើយើងមានសារណគមមានសិលជាទីពឹងជីវិតយើងថិតថេរយើងបានសន្យាជាមួយព្រះថាម៉េចណាថេមេសារណង្អញ្ញវត្ថុដតីជាទីពឹងរបស់ខ្ញុំព្រះអង្គគ្មានទេមានតែពុទ្ធជាទីពឹងវត្ថុដតីជាទីពឹងរបស់ខ្ញុំព្រះអង្គគ្មានទេមានតែពធមានតែប្រសងជាទីពឹងហើយបើគ្មានទេអញ្ចឹងមិនបាច់ទៅពឹងធម៌ជ័យអីសីព10ព20ទៀតទេពីព្រោះយើងថាឲ្យដតីពីពុទ្ធពធប្រសងគ្មានពឹងទេពឹងតែពុទ្ធពធប្រសងហ្នឹងបើតែពឹងរួចទៅហើយជួនកាលកំងលោកឲ្យសូត្រធម៌ជ័យវិស័យព10ទៀតទៅពឹងធម៌អីសីម្ដងអាហ្នឹងបោកព្រះហើយញោមញាតិពុទ្ធបរិស័ទយើងបានឧត្តមញ្ញសុំខមាទោសទម្លាក់ខ្លួនឲ្យទៀបឧត្តមញ្ញគេចំពោះពុទ្ធពធប្រសងគឺដើម្បីជាកិច្ចបន្ទាបខ្លួនថាបើខ្លួនមានទោសមានកំហុសអីជាមួយពុទ្ធពធប្រសងសូមឲ្យលោកអត់ទោសឲ្យដើម្បីសេចក្តីស្អាតស្អំរបស់យើងអានឹងហើយយើងខ្លាយខ្លួនជាឧបាសកឧបាសិកាដ៏ល្អមានពុទ្ធសាសនាជាទីពឹងឥឡូវយើងបានសិលជាទីពឹងប្រតិបត្តិថែរក្សាសិលរបស់យើងឲ្យមិនតែប៉ុណ្ណោះទូនីតិឧបាសកឧបាសិកាចូលចិត្តស្ដាប់ធម៌អាចូលចិត្តទៅវត្តវាស្វែងរកធ្វើបុណ្យជាមួយនឹងព្រះសង្ឃជាមួយអ្នកចេះអ្នកដឹងកុំទៅស្វែងធ្វើបុណ្យជាមួយបុគ្គលដែលជាតក្កណីយបុគ្គលក្រៅសាសនាដែលមូលប្រកាច់ថាខ្លួនឯងជាស្អីជាស្អីប៉ះពាល់ដល់សាសនាបរិស័ទមិនត្រូវទៅឡើយហើយពុទ្ធបរិស័ទត្រូវស្ដាប់ធម៌គោរពប្រតិបត្តិថែរក្សាវត្តបាអារាមប្រសងពឹងប្រសក់ប្រសក់ពឹងប្រសងបើពុទ្ធបរិស័ទមិនចូលមិនអើពើវត្តប្រសងក៏លែងមានអ្នកនៅនឹងនៅថៃបើអត់មានញោមញាតិមកអើមកឈ្ងោកម្លោះហើយប្រសក់ពឹងប្រសងប្រសងពឹងប្រសក់អានឹងគឺយើងមានធម៌ទីពឹងគ្នាថែរក្សាទៅនិយាយពីរឿងទីពឹងនឹងដូរទឹកថេកមួយទៀតព្រះកុមារកាសបៈបកែទេសនាណាញោមសម័យព្រះយាយណាមិនយល់អ្វីក៏ដោយឲ្យទៅលឺលោកទេសដឹងតែយល់អ្នកណាមិនយល់ក៏ដោយហើយស្ដេចបាយាសិអើតាមពង្អួចទៅឃើញមនុស្សហោហែទៅសួរអាមាត្យអាមាត្យថាគេទៅណាគេហ្នឹងគេថាព្រះអង្គហើយគេទៅស្ដាប់នៃកុមារកាសបៈលោកបកែទេសណាទេសព្រោះឲ្យតែណាមិនយល់ទៅស្ដាប់លោកយល់អាមាត្យខាត់គេសិនឲ្យចាំយើងផងយើងទៅដែរស្ដេចនឹងប្រាប់អាមាត្យអាមាត្យតាមពិតយើងមិនជឿទេបែណានាថាអីស្ដាប់ទៅកើតទៀតមានកំណើតប្រែតកំណើតនរកកំណើតទេវតាផលរបស់បុណ្យមានផលរបស់បាបមានយើងមិនជឿទេអត់ជឿសោះប៉ុន្តែយើងចង់ដឹងថាលោកនឹងទេថាម៉េចចង់ទៅស្ដាប់ឲ្យផ្ទាល់អញ្ចឹងខាត់គេយើងទៅជាមួយដល់ទៅជាមួយចង់ទៅផ្ចាញ់ផ្ចាលជាមួយលោកទេទៅសួរលោកដោយប្រកាសទិដ្ឋិរបស់ខ្លួនថាខ្លួនមិនជឿថាលោកដតីមានទេមិនជឿថាមាននរកប្រែតនិរឆានមិនជឿថាមានផលបុណ្យផលបាបទេហើយក៏ទៅស្ដាប់លោកសួរលោកថាតើលោកដតីមានទេអត់លោកជាងអល់ថាព្រះអាទិត្យនិងព្រះច័ន្ទនឹងវាជាលោករបស់យើងគឺលោកដតី ស្ដេចថានឹងលោកដតីអាបើលោកដតីផ្សេងពីផែនដីក៏មានកន្លែងគេដតីអញ្ចឹងមានន័យថាលោកដតីមានកំណើតដតីមានបើមនុស្សមានកំណើតដតីក៏មានបាយាសេនឹងថាទៀតឮថាមានកំណើតនរកខ្ញុំមានពួកម៉ាកមួយក្រុមធ្វើអំពើបាបច្រើនណាស់ហើយគេរៀបស្លាប់ទៅខ្ញុំទៅផ្ដាំថាអ្នកសម្លាញ់គេថាឯងធ្វើបាបអញ្ចឹងទៅនរកឥឡូវបើសិនជាឯងទៅនរកមែនមកប្រាប់ខ្ញុំផងបានខ្ញុំជឿថាមាននរកឪពុកម៉ាថាកុំភ័យតែខ្ញុំស្លាប់ទៅនរកចាំខ្ញុំមកប្រាប់ហើយបើខ្ញុំមិនបានមកចាំខ្ញុំផ្ដាំគេខ្ញុំផ្ញើសបុតមកឥឡូវគេស្លាប់បាត់អស់តាំងពីថ្ងៃស្លាប់ទល់ថ្ងៃនេះមិនដែលឃើញពីណាមកប្រាប់មិនដែលឃើញនរណាផ្ញើសបុតមកហើយមិនដែលឃើញមានគេផ្ដាំគេមកហើយបើនរកមានមែនម្លេះគេមកប្រាប់ហើយអញ្ចឹងឲ្យខ្ញុំព្រះអង្គជឿមិនលោកម្ចាស់យ៉ាគេទៅប្រឆាំងលោកទំនងដែរតាកុមារកាសបៈលោកប្រៀបធៀបថាឧបមាគេយកចោលទៅសម្លាប់រៀបនឹងសម្លាប់ចោលវាសុំថាពេជ្ជឃាតក៏មកសម្លាប់ខ្ញុំខ្ញុំសុំទៅផ្ដាំដល់ប្រពន្ធខ្ញុំផ្ដាំដល់កូនខ្ញុំម៉ែខ្ញុំសិនតើពេជ្ជឃាតគេព្រមឲ្យចោលមកដែរទេគេថាមិនហ៊ានឲ្យមកតែមកវារត់បាត់បើអញ្ចឹងគេមិនឲ្យមកទេគេត្រូវតែសម្លាប់ហើយអញ្ចឹងយើងទៅនរកហ្នឹងកន្លែងរងទុក្ខកន្លែងវេទនាអត់មានច្បាប់រត់មកប្រាប់យើងបានទេបានជាមិនឃើញមកនោះឬមួយដូចគេថាក្នុងរូងភ្នំនឹងមានខ្លាធំធំមកពីណាចូលទៅខ្លាស៊ីហើយមានបរិមម្នាក់ថាអញមិនជឿថាមានខ្លាទេតែបើមិនជឿទេចូលទៅមើលឥឡូវនេះចាំហ្នឹងណាបើមានខ្លាមែនចាំអញ្ចេញមកប្រាប់ហើយស្រាប់តែចូលទៅបាត់សូន្យហ្នឹងយើងជឿឬមិនជឿបើខ្លាមែនគេចេញមកប្រាប់ហើយគេបានអីមកបើខ្លាស៊ីបាត់ហើយវាអញ្ចឹងញោមញាតិពុទ្ធបរិស័ទលោកជឿហើយស្ដេចនឹងជឿថាអញ្ចឹងក៏សុំហេតុផលដែរប៉ុន្តែម្យ៉ាងទៀតឧបមាថាមិត្តភ័ក្តិរបស់ខ្ញុំព្រះអង្គមួយក្រុមគេធ្វើអំពើបុណ្យហើយខ្ញុំទៅប្រាប់គេថាណែអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាធ្វើតែអំពើបុណ្យគេថាណែឯងធ្វើបុណ្យអញ្ចឹងទៅកើតក្នុងឋានសួគ៌ហើយខ្ញុំអត់ជឿថាមានឋានសួគ៌ទេឥឡូវបើណែឯងទៅកើតឋានសួគ៌មែនណែឯងមកប្រាប់ដល់ខ្ញុំផងណាថាកុំភ័យសម្លាញ់តែខ្ញុំទៅឋានសួគ៌ខ្ញុំនឹងមកប្រាប់បើមិនមកទេផ្ដាំមកឬសរសេរសបុតមកឥឡូវមិត្តភ័ក្តិមួយក្រុមហ្នឹងគេស្លាប់បាត់អស់ហើយតាំងពីថ្ងៃស្លាប់មកទល់ថ្ងៃនេះមិនដែលឃើញពីណាមួយមកប្រាប់ផងហើយឲ្យខ្ញុំព្រះអង្គជឿថាមានឋានសួគ៌ម៉េចគាត់ថាទំនងដែរបានលោកប្រៀបធៀបទៀតណាលោកថាអ្នកទៅឋានសួគ៌អាយុវាខុសគ្នាការបដូរផ្លាស់ទីកន្លែងពីមនុស្សទៅសួគ៌ដូចជានៅត្រឹមតើបតឹងមួយយប់មួយថ្ងៃគេឯនោះស្មើយើងឯនេះយើង100ឆ្នាំយើង100ឆ្នាំស្មើគេមួយយប់មួយថ្ងៃម្លោះហើយឥឡូវយើងអាយុ6 7 8ទៅហើយហើយបើយើងឡើងទៅមិនទាន់បាន2 3នាទីផងគេទៅកើតមិនទាន់បាន2 3នាទីផងយើងស្លាប់អស់លីងបាត់អញ្ចឹងកំណើតអាយុខុសគ្នាគេទៅគ្រាន់តែអង្គុយមួយសបោះហ្នឹងយើងឯនេះស្លាប់បាត់ហើយរយៈពេលយើងមកប្រេចភ្នែកហ្នឹងគេមិនទាន់បានមួយផ្លែតផងនៅឡើយទេចឹងបានថាអាយុកាលវាខុសគ្នាឧបមាថាចាំថ្ងៃស្អែកចាំមកប្រាប់ចាំខាងស្អែកមកប្រាប់យើងពី3ជាតិបាត់ហើយហើយម្យ៉ាងទៀតទេវតាគេមិនងាយមកយើងទេបើសិនជាគេចុះមកយើងស្រុកមនុស្សគេអត់សូវអង្គុយទេកាលគេមកសួរធម៌ព្រះឯងគេមកឈរតាអត់អង្គុយទេក្លិនមនុស្សយើងធំអាក្រក់ដល់ទេវតា100យូរទេញោមអញ្ចឹងទេវតាខ្ពើមមនុស្សតាអត់សូវហ៊ានមកក្បែរមនុស្សប្រមាណទេគេមកដោយសារមនុស្សមានសិលដូចតួអង្គពុទ្ធអីចឹងទេក្រៅពីនោះគេមិនចង់ទេឧបមាយើងកាលកើតជាតង្កូវនៅក្នុងដៅលាមកអញ្ចឹងយើងអត់ចង់ស្លាប់ទេពីណាយាបនងរវៃយើងកិច្ចអត់ចង់ស្លាប់ទេប៉ុន្តែដល់តែស្លាប់ពីតង្កូវមកឡើងមកកើតជាមនុស្សហើយឲ្យចូលទៅនៅកន្លែងនោះវិញមិនងាយទៅទេទោះបីអាតង្កូវក្នុងនោះផ្ដាំថាណែណែឯងទៅមើលមនុស្សមកបើមានឡានជិះមែនមកប្រាប់ផងអញអាងទៅកើតមនុស្សដែរដល់យើងមកកើតជាមនុស្សក៏មិនបានទៅប្រាប់តង្កូវឯងនោះដែរដឹងហើយទៅគ្រាន់តែយើងគិតឃើញប៉ុណ្ណឹងវាខុសគ្នាបាត់ស្ដេចនឹងស្ដាប់ជឿយល់សួរតាំងពីវិញ្ញាណរបស់មនុស្សនៅឯណាអ្វីទៅកើតទៀតអីសពបែបយ៉ាងយល់ទាំងអស់ជ្រះថ្លាហើយអំពើបាបពិតជាមានអំពើបុណ្យពិតជាមានប៉ុន្តែប្រកាន់ទិដ្ឋិមួយថាខ្ញុំជឿឲ្យលោកម្ចាស់លោកម្ចាស់បកស្រាយត្រូវប៉ុន្តែខ្ញុំមិនអាចកាន់តាមលោកម្ចាស់បានទេព្រោះទម្លាប់ខ្ញុំជឿអញ្ចឹងតាំងពីដើមខ្ញុំជាស្ដេចប្រពៃណីខ្ញុំត្រូវជឿធ្វើអញ្ចឹង អញ្ចឹងខ្ញុំធ្លាប់កាន់សាសនាជំនឿបែបម៉េចខ្ញុំនៅតែអញ្ចឹងខ្ញុំមិនអាចទៅតាមលោកម្ចាស់បានទេខ្ញុំមិនដូរជំនឿខ្ញុំទេគេថាអញ្ចឹងណាដាច់បាយាសិនឹងលោកប្រកាន់មានអ្នកដែលធ្លាប់ប្រព្រឹត្តខុសនៅតែខុសឧបមាដូចមនុស្សយើងមានអាចារ្យខ្លះថាអើសាមណេរមិនអាចយកមកវេបច្ច័យ4មិនឲ្យវេអីអីចឹងមិនឲ្យទៅសង្ឃទានមិនអីចឹងណានៅតែប្រកាន់ទិដ្ឋិខុសអីចឹងណាថាវាធ្លាប់បុរាណកាន់អញ្ចឹងហើយយើងមិនអាចកែទេយើងកាន់តាមបុរាណកុមារកាសបាលលោកប្រៀបធៀបទៀតថាបរោះ2នាក់ញោមទៅរកស៊ីហើយប្រាំងហើយស្រូវទៅនឹកឃើញថាខ្លួនទៅរកស៊ីកែងលោកបានលុយបានកាក់ដើរផ្សងព្រេងទៅកែងបានលុយបានកាក់ស្រាប់តែដើរទៅជួបលាមកក្រៀមឃើញលាមកក្រៀមច្រើនណាស់ក៏នឹកថាយើងនាំគ្នាកោបលាមកក្រៀមហ្នឹងមកទនូលម្នាក់យ៉ាងហើយក៏យកមកធ្វើជីដែរមកធ្វើអីបានយកមកធ្វើជីព្រោះលាមកក្រៀមហ្នឹងឃើញក្រៀមល្អទូលលាមួយនឹងដើរទៅទៅដល់មុខស្រាប់តែឃើញអាដេញដើមថ្មីអូដើមថ្មីនេះយកទៅត្បាញធ្វើកណាត់បានយើងគិតបោះអាលាមួយនេះចោលយកថ្មីនេះវិញបរិសម្នាក់នោះថាខ្ញុំមិនបោះទេពីព្រោះខ្ញុំចងវាមិនប្រៃបានស្អាតស្រួលបួលហើយខ្ញុំសុខចិត្តទូលទៅទៀតខ្ញុំអត់ស្រាយទេបរិសម្នាក់ទៀតនេះស្រាយលាមកកវត្តចោលចងថ្មីម្ដងស្រាប់តែដើរទៅមុខឃើញកណាត់គេចោលទាំងផ្ទាំងទាំងផ្ទាំងបរិសនោះប្រាប់ថាណែយើងយកថ្មីទៅនេះដើម្បីត្បាញកណាត់ចុះបើកណាត់មានស្រាប់ហើយយើងមិនយកកណាត់ទៅហ៎បោះថ្មីចោលកើតកណាត់វិចបវិចឯនោះថាខ្ញុំអត់ស្រាយបវិចខ្ញុំទេព្រោះខ្ញុំបានចងវាស្អាតស្រួលតាំងពីយូរមកហើយខ្ញុំទូលវាដើររាប់គីឡូមកហើយរាប់យូរហើយឲ្យខ្ញុំស្រាយចេញយ៉ាងម៉េចខ្ញុំមិនស្រាយទេអើបើអញ្ចឹងនៅទូលអាលិមុខនឹងទៀតទៅចឹងបរិសនោះចងទូលកណាត់ម្ដងដល់មុខទៀតស្រាប់តែលេងមាសពេជ្រគេចោលមានមាសពេជ្រឡើងកបរិសនោះប្រាប់ថាណែកាបមាសពេជ្រនេះយកទៅឯនេះស្រាយកណាត់កវត្តចោលកើបមាសពេជ្រដាក់ប្រវិចបរិសនោះនៅតែប្រកាន់ថាខ្ញុំមិនបោះប្រវិចខ្ញុំចោលខ្ញុំមិនស្រាយទេខ្ញុំចងមកស្រួលបួលខ្ញុំធ្លាប់កាន់ទូលបានចម្ងាយរាប់យោជហើយខ្ញុំនៅតែកាន់អញ្ចឹងខ្ញុំមិនបោះចោលអាបើចង់ទូលលីមុខទៀតទៅចឹងឯនេះទូលសុទ្ធតែមាសពេជ្រដើរត្រឡប់មកផ្ទះវិញមកដល់តាមផ្លូវមេឃភ្លៀងភ្លៀងហើយទៅទឹកប្រវិចនឹងជោគអាលៀងមួកនឹងហូរពេញទៅខ្លួនទាំងអស់ហើយបរិសម្នាក់នោះគេមានមាសពេជ្រប្រឡាក់ដីខ្សាច់បន្តិចបន្តិចទៅមេឃភ្លៀងមកលឿងស្អាតឡើងភ្លឺឆ្វាំងស្រាប់តែដើរមកដល់ផ្ទះវិញខាងម្នាក់ដែលមានមាសពេជ្របងប្អូនរត់មកព្រូគេខ្វាមកក្តាប់មកក្តាប់ចែកគ្នាបន្តិចម្នាក់បន្តិចម្នាក់ចែកគ្នាអត់ដល់ម្នាក់ទៀតនោះប្រវិចលៀងមួកធ្លាក់មកព្រូបងប្អូនរត់មកព្រូស្រីមើលទឹកលៀងមួកឡើងរីកស្គុយពេញអាដេញកណាត់ហ្នឹងអត់បានប្រយោជន៍អីបានកុមារកាសបៈលើកឡើងថាព្រះអង្គព្រះអង្គមិនព្រមកែប្រែជំនឿនិងទិដ្ឋិខុសរបស់ព្រះអង្គប្រៀបដូចម្នាក់ដែលទូលលិមួកនឹងអញ្ចឹងដែរគេដូរតាំងពីកណាត់ដូរយកលុយយកមាសហើយឯងនៅតែព្រមដូរឥឡូវគេបានមាសចែកគ្នាលាន់ឯងលីមួកអញ្ចឹងហើយព្រះអង្គមិនដូរព្រះអង្គដូរតែបរោះទូលលីមួកហ្នឹងស្ដាច់តលតម្រេះញោមបើដូច្នេះក៏ខំចិត្តអញធ្វើបន់គេហើយអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅអញខំធ្វើបន់គេអាមាត្យរៀបចំធ្វើបន់បានតែឯងស្ដាច់ធ្វើទៅនៅតែខ្ជិខ្ជាទៀតមិនបានចូលប្រគេនចូលឧទ្ទិសអីអីចឹងអាចង្ហាន់អាបាយចុងអង្គអាសពុតសាដកស្បែកកណាត់កគ្រីងក្រាំងពួកអាមាត្យថាស្ដាច់នេះស្ដាច់ជំរិះមិនតែធ្វើបន់ដល់ធ្វើបន់ម្ដងឲ្យខ្ជិខ្ជាឲ្យមិនគោរពទៀនអាងតែឯងអ្នកមានខ្ជិខ្ជាមិនបានចូលគោរពប្រសងគោរពអីស្រាប់តែអាមាត្យលើកដៃប្រាថ្នារៀងរៀងខ្លួនព្រះអង្គឲ្យកើតជាតិណាណាកុំឲ្យជួបស្ដាច់នឹងអសោះមួយប្រាថ្នាមិនឲ្យជួបមួយប្រាថ្នាមិនឲ្យជួបស្រាប់តែដល់ពេលស្ដាច់លឺអាមាត្យប្រាថ្នាចឹងអាមាត្យមិនក៏នាំគ្នាប្រាថ្នាមិនឲ្យជួបយើងនឹងព្រះអង្គគិតមើលទៅចង្ហាន់ដែលព្រះអង្គយកមកធ្វើទានសម្បីតែប្របាទព្រះអង្គមិនហ៊ានប៉ះផងបើសពុតសាដកព្រះអង្គយកមកធ្វើទានសម្បីតែប្របាទព្រះអង្គមិនហ៊ានជន់ផងហើយយកមកធ្វើទានចឹងខ្ញុំព្រះអង្គសូមប្រាថ្នាអនាគតលែងឲ្យជួបព្រះអង្គអាមាត្យកុំចឹងអីអាមាត្យយើងយើងយើងប្រើរបស់ណាអាមាត្យយករបស់នឹងធ្វើទានឲ្យដូចយើងដែរទៅបានខំធ្វើបន់ធ្វើទានគេទិញទួចញោមមកដល់តែពេលស្លាប់ទៅគេទៅកើតជាទេវតាគេដែរអស់គេកើតពុកមានបរិវារចោមរោមឯងកើតមកអស់ឯងបានជាទេវតាមួយនៅតាចាតមហារាជិកាអត់មានបរិវារអីមួយសោះហើយនិយាយពីកបំបតិដែលនៅជាមនុស្សជាក្មេងកងវិលគោកាប់មែកឈើប្រគេនលោកធ្វើជំរុំក្មេងគោនឹងស្លាប់ទៅទៅកើតឋានសួគ៌ឯនោះដល់ពេលចុះពីឋានសួគ៌មកកើតជាកបំបតិបានពោះហើយពេលថ្ងៃលោកហោះទៅសម្រាននៅវិមាននៃឋានសួគ៌ហ្នឹងឃើញទេវបុត្រហ្នឹងអង្គុយតែឯងតែម៉ងតែមកក៏សួរថាណែ គេមកកើតជាទេវបុត្រមួយមួយមានស្រីស្នំក្រុមមកកើតទេវតារាប់ម៉ឺនជាបរិវាររួចឯងមិនក៏កើតមកតែម្នាក់ឯងអញ្ចឹងអត់មានបរិវារព្រះអង្គអើយព្រះអង្គខុសហើយព្រះអង្គផ្ដាំទៅប្រាប់មនុស្សលោកផងបើធ្វើបុណ្យធ្វើទានឲ្យគោរពទានផងកុំឲ្យដោយខ្ជីខ្ជាកុំបោះឲ្យចូលប្រគេនឲ្យដោយគោរពរួចប្រាប់គ្នាគ្នាផងធ្វើបុណ្យកុំអាងធ្វើតែឯងវាក្រញាតអញ្ចឹងប្រាប់គ្នាគ្នាឲ្យញាតមិត្តភក្តិម្នាក់ខ្លៅចូលរួមជាមួយផងទៅណាមកណាវាមានញាតកើតជាទេវតាទាំងអស់គ្នាកើតជាមនុស្សទាំងអស់គ្នាខ្ញុំព្រះអង្គវាក្រញាតអភ័ព្វញាតដោយសារធ្វើទានមិនគោរពទានហើយអត់មានញាតណាចូលរួមជាមួយអញ្ចឹងបានយើងត្រូវតែប្រាប់គ្នាគ្នាឲ្យចូលរួមជាមួយហ្នឹងណាបានក៏បានប្រតិយករឿងហ្នឹងមកប្រាប់ឥឡូវហ្នឹងប្រអិនណាចាប់ទេវតាហ្នឹងលែងឲ្យនៅកន្លែងនោះទៅនៅសមុទ្រខ្សាច់បាត់ហ៎អញ្ចឹងទេវតាហ្នឹងគ្មានបរិវារទៅនៅសមុទ្រខ្សាច់ទល់សពថ្ងៃញោមមើលទៅដែរបានកើតជាទេវបុត្រគេដែរប៉ុន្តែអត់មានញាតមកពីមិនគោរពទានអញ្ចឹងយើងឃើញថាសទ្ធាជ្រះថ្លារបស់គាត់តាំងពីដើរផ្លូវខុសមកដើរផ្លូវត្រូវក៏ប៉ុណ្ណឹងដែរហើយយើងទាំងអស់គ្នាហ្នឹងអញ្ចឹងដែរណាញោមធ្លាប់យល់ខុសធ្លាប់ប្រកាន់ធ្លាប់មើលងាយពុទ្ធសាសនាមើលងាយព្រះសង្ឃមើលងាយអាចារ្យអីបែបណាឥឡូវជីវិតចុងក្រោយហើយបែររកផ្លូវត្រូវឈានជើងដើរតាមស្នាមព្រះយុគលបាទធ្វើដំណើរដើរតាមផ្លូវព្រះកុំឲ្យវិលកំណើតទៅនរកប្រែតដេរិឆានអសុរកាយអបាយ៤នាំខ្លួនទៅកើតជាមនុស្សខ្វាក់ខ្វិនខ្វងឆ្លងកពិការព្រាអ្វីទៀតឡើយឲ្យកើតមកជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះឲ្យបើបានទៅឋានសួគ៌ទៅទាំងអស់គ្នាយកអាត្មាទៅផងវិសាខានៅចាំយើងឯណោះអត់ទាន់បានមួយខែទេញោមវិសាខានៅមាននរតីអត់ទាន់បានមួយខែទេអនាថបណ្ឌកសេដ្ឋីជាមួយព្រះសិអាមេត្រីនៅដោះសិទ្ធឯណោះអត់ទាន់បានមួយខែដែរហើយបើញោមទៅជួបសួរធម៌អាផ្ទាល់ហើយកុំភ្លេចយកអាត្មាទៅជាមួយផងហើយដល់ពេលព្រះសិអាបានត្រាស់ញោមចុះមកអាត្មាចុះមកជាមួយដែរជួបគ្នាតទៀតនេះណាយើងបានធ្វើបុណ្យជួបគ្នាប៉ុណ្ណឹងណាកុំភ្លេចពីអតីតមកពីជាតិមុនមុនមកយើងធ្លាប់ធ្វើបុណ្យជួបគ្នាដែរបានពីជាតិនឹងជួបគ្នាឥឡូវយើងធ្វើបុណ្យជាមួយគ្នាទៀតអនាគតទៅយើងជួបគ្នាអញ្ចឹងទាំងអស់ទៀតកុំឲ្យមានយាយតាណាវិលវិវត្តកំណើតទៅជាងបុណ្យកតុយមួយឲ្យបានឲ្យសោះណាកុំឲ្យសោះកុំទៅនរកប្រែតទេរិឆានអសុរកាយឈប់ខ្វាក់ខ្វិនខ្វងឆ្លងកពិការព្រាពីជាតិនេះតទៅមុខមានបញ្ញាដើរតាមព្រះទាំងអស់គ្នាជ្រកក្រមបលុកពុទ្ធសាសនាមានតាបៃតាជីដូនជីតាដែលស្លាប់បាក់បែងចែកឋានទៅសូមទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមប្រាថ្នាហើយញោមញាតិទាំងអស់ប្រគុណម្ចាស់គ្រប់ព្រះអង្គមានបំណងពងយ៉ាងណាសូមឲ្យបានសម្រេចសូមបិណ្ឌបាតញោមញាតិទាំងអស់ឲ្យលាក់ជំងឺចោលឲ្យអស់ទាំងអស់គ្នាឲ្យបានអាយុសុទ្ធតែជាង100ហើយកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នាការសម្ដែងសន្មតចប់ទេបាទអបណ្ឌកសេដ្ឋីលោកធ្វើបុណ្យទេវតានៅតាមដើមឈើដើមព្រៃហ្នឹងក៏មានដល់នៅតាមខ្លោងទ្វារក៏មានយាយយាយសិល8ហ្នឹងតែពេលណាដើរទៅក្រោមដើមឈើទេវតាដែលសិលទៀតជាងយាយអត់ហ៊ាននៅទេវតាចុះក្រោមហើយហើយនៅគ្រប់ទីកន្លែងកន្លែងណាក៏មានដែរចឹងបានចាស់ចាស់គាត់ឲ្យយើងទៅដល់ណាក៏ដោយសុំទឹកសុំដីហើយតែមិនសុំទឹកសុំដីអាយុខ្លីមិនខានទេតែមិនគោរពគេអាយុខ្លីហើយតែដើរព្រៃព្រឹក្សាទីកន្លែងណាណាកន្លែងដែលគេប្រកែប្រកាន់ហ្នឹងគេធ្វើឲ្យឈឺគេធ្វើឲ្យគ្រោះថ្នាក់គេហៅទេវតាបរាមុខអញ្ចឹងហើយទេវតាដែលនៅខ្លោងទ្វារអនាថបណ្ឌកសេដ្ឋីពេលគេមុនលោកមកបុណ្យទៅលោកនិមន្តពីក្រោមទេវតាហ្នឹងចុះពីលើហ្នឹងមកចុះមកក្រោមហ៊ាននៅពីលើលោកលោកទៅបាត់ឡើងទៅលើខ្លោងទ្វារវិញលោកត្រឡប់មកវិញចុះទៀតចុះឲ្យឡើងឡើងឲ្យចុះរាល់ថ្ងៃដល់អនាថបណ្ឌកសេដ្ឋីធ្វើបុណ្យឲ្យអស់ទ្រព្យទៅគម្រាមមកមិនលោកអនាថធ្វើបុណ្យធ្វើឲ្យតលអស់ពីខ្លួនអញ្ចឹងសុំមុខហើយនឹងឯងបុណ្យធ្វើទៅធ្វើឲ្យតលហិនអញ្ចឹងអស់ពីខ្លួនហើយឯនេះមិនដែលឃើញមនុស្សឲ្យចម្លែកមកពីណាឯងជាស្អីខ្ញុំទេវតានៅខ្លោងទ្វារលោកនិមិត្តមកឲ្យឃើញភ្នែកសោះអនាថបណ្ឌកសេដ្ឋីជាអរិយបុគ្គលដេញភ្នែកណាឯងមានកំណត់មច្ឆាទិដ្ឋិឈប់នៅខ្លោងទ្វារយើងលើកយើងលែងឲ្យនៅគាត់តែប៉ុណ្ណេះញោមដើរចេញពីខ្លោងទ្វារហ្នឹងទៅកន្លែងណាក៏មានគេដែរទៅដើមឈើនេះមានគេទៅដើមឈើនោះមានគេទៅមានគេគ្រប់កន្លែងរកអីមិនបានសអត់នៅទៅណាអត់បានទេទៅសុំដល់ចក្រឡោកក្បាលចក្រឡោកក្បាលថាងាប់ហើយណាឯងទៅថាឲ្យអនាថបណ្ឌកសេដ្ឋីជាអរិយបុគ្គលអញ្ចឹងឯងខ្ញុំក៏មិនអាចជួយបានដែរតែប្តឹងប្រអិនទៅឡើងទៅសួរប្រអិនឲ្យប្រអិនជួយផងអត់មានកន្លែងនៅព្រោះតែថាឲ្យគេឥឡូវគេដេញចេញបានថាអូឥឡូវណាឯងថាឲ្យអរិយបុគ្គលទៅពិបាកណាស់មានវិធីសាស្ត្រមួយអនាថបណ្ឌកសេដ្ឋីនឹងមានគេជាពាក់លុយគាត់មិនតន់សងច្រើនណាស់ទៅទៅបញ្ចុះបញ្ចូលចិត្តគេធ្វើម៉េចឲ្យគេយកលុយមកសងទៅ នេះគាត់បាក់ចូលក្នុងឃ្លាំងបាក់ចូលក្នុងសមុទ្រគាត់កប់ធ្វើឃ្លាំងនៅមាត់សមុទ្របាក់ចូលក្នុងសមុទ្រឥឡូវណែឯងទៅយកពីបាតទន្លេពីបាតសមុទ្រនឹងយកមកដាក់ឲ្យគាត់វិញទៅណែឯងនឹងបានកន្លែងទៅទៅទេវតានឹងធ្វើអញ្ចឹងបានទៅបានសមនាថបណ្ឌកសិទ្ធិបាននៅមកប៉ុណ្ណឹងក្នុងរឿងនិទានមកមានន័យថាមានគ្រប់ទីកន្លែងទេវតាអញ្ចឹងមនុស្សយើងមិនមែនដំយើងនេះមួយមកមនុស្សមកប្រទេសឯណាមកតែមនុស្សប៉ុនហ្នឹងមិនដែលផ្ទះបាត់ទៅហើយអញ្ចឹងទេវតាក្នុង10000លោកធាតុច្រើនណាស់បាលព្រះអង្គបរិនិព្វានណាញោមចិត្តបរិនិព្វានណាភិក្ខុមួយអង្គដែលកំពុងតែអង្គុយបកព្រះអង្គព្រះអង្គឲ្យអាឡានចេញហើយមិនបានឲ្យឡានចេញបានទេវតាទេវតាមកច្រើននិមិត្តខ្លួនគាត់ប៉ុនក្របខ្សាច់ទៀតនោះចឹងគេអាចមានរិទ្ធនិមិត្តបណ្ណាក៏បានដែរហើយគេមានបារមីមានញាណទឹកអាចមកមួយកន្លែងមួយផ្លែតមួយកន្លែងមួយផ្លែតក៏បានដែរបានជាកម្មវិធីបុណ្យត្រូវហៅទេវតាពីព្រោះចេះញោមទីមួយទេវតានៅស្រុកភូមិយើងនឹងថែអាសាការពារយើងយើងចែកបុណ្យដល់ទេវតាផងហើយមួយទៀតទេវតានឹងដឹងថាម៉ែឪយើងជីដូនជីតាយើងគាត់ស្លាប់ទៅគាត់នៅទើតាណានៅកើតតាណាចឹងយើងធ្វើបុណ្យទៅនឹងមិនដឹងថាបានដល់គាត់ឬមិនដល់គាត់បានយើងនាំគ្នាសូត្រយ៉ាងកិច្ចអ៊ីវិនីយាទេវតាទេវាគាត់ថ្វានិវិតយមផ្ដាំតាមទេវតាដែលមានភ្នែកទឹកជាទឹកនឹងឲ្យទៅហៅទៅប្រាប់ម៉ែឪយើងនឹងឲ្យមកចឹងណាចឹងបានវាមានរឿងគេគោរពបូជាទេវតានឹងសូមម្នាក់សាមណេរអ្នកនាំអាបយើងមើលរៀបសូត្រមុនសកេកាមេជារូបេនឹងហៅទេវតាដែរហើយសមន្តាចក្រវាល័យនឹងហៅទេវតាដែរនៅក្នុងពលី5យ៉ាងព្រះអង្គសម្ដែងប្រាប់រួចស្រេចថាធ្វើបុណ្យនឹងត្រូវប្រព្រឹត្តទៅដោយពលី5យ៉ាងទី1រាជពលីបើប្រទេសមានច្បាប់ទម្លាប់សមច្បាប់មន្ត្រីរាជការហើយបងពន្ធដារអីតាមប្រទេសទី2អធិតិពលីបើមានភ្ញៀវមកត្រូវតែចំណាយមួយផ្នែកដើម្បីទទួលភ្ញៀវទឹកត្រជាក់ទឹកក្តៅបាយទឹកនំចំណីបរិមលូស្លាជាដើមទី3ហៅថាបពបេតពលីចំណាយមួយផ្នែកដើម្បីឧទ្ទិសកុសលជូនបពការីជនរបស់យើងទី4ញាតិពលីញាតិពលីគឺបរិច្ចាគដើម្បីញាតិជុំវិញយើងនឹងខ្លះឯទី5ទេវតាពលីគឺត្រូវរៀបរំដាប់ទេវតាផងបានជាកន្លែងខ្លះគេនិយមរៀបផ្កាភ្ញីទៀនធូបបាយសីបរិមលូស្លាសការៈសម្រាប់ទេវតាដែរនោះនឹងពពុទ្ធទ្រង់សម្ដែងប្រាប់ឲ្យយើងធ្វើពលី5យ៉ាងរួចនៅក្នុងធម៌យ៉ាងកញ្ចារមណង្កាត់ធម៌ទាជាទាននៅមច្ចរិយពពេបេតេរោថាកុលបុត្រប្រពនៅហេតុអវយណានីមួយមានមេត្តាបិតាជាអារម្មណ៍មុនដំបូងឲ្យហៅទេវតាសិនរំលឹកនឹកដល់ទេវតាទាំងឡាយដែលជាស្ដេចចក្រឡោកកបាលធំ4មានបបាទកវេរៈតតរដ្ឋវិរូបខវិរុលហកៈព្រមទាំងទេវតានៅទីផ្ទះនៅទីភូមិស្រុកយើងពីទេវតាការគោរពទេវតាអីលែងមានទាំងអស់ដល់ចឹងទៅស្រាប់តែមេឃនោះរាំងភ្លៀងនោះរាំងអស់17ឆ្នាំមនុស្សសត្វនោះស្លាប់ស្លាប់អង្គមពីល្អដាំដំណាំអីក៏មិនបានភោគផលបងពុចេះទៅរីងស្រាប់តែទេវតាជំនុំគ្នានៅលើនោះកើតកលាហលព្រោះទេវតាក្រៅទៅពីនៅភពមនុស្សយើងនឹងមានចាតុមារាជការដោះសិទ្ធនឹងមាននរតីបរៈនិមិត្តវថវថៃនោះសិទ្ធិពួកទេវតានៅជាប់ខ្ពស់ខ្ពស់គេជំនុំគ្នាជាមួយព្រះអង្គមិនកើតទេមនុស្សលោកស្លាប់ច្រើនណាស់ពួកយើងទៅជួយមនុស្សលោកផងចឹងគេចាត់មនុស្ស2នាក់ឲ្យមកជួយមនុស្សលោកទេវតា2នាក់ឲ្យមកជួយទេវតាមួយចុះមកប្រែកាឡាជាឆ្កែទេវតាមួយទៀតប្រែកាឡាជាតាចាស់ចាស់ឡើងកត្រតចាស់ជាងមហាថែទៀតរួចដឹកឆ្កែហ្នឹងដើរសុំទានគេដើរសុំទានគេពីដើមភូមិដល់ចុងភូមិគ្មានបានទេម៉ាក់ទៅនេះគេមកឲ្យគេលែងចេះធ្វើបុណ្យធ្វើទានទេវតានៅថាមកពីអញ្ចឹងថាបានទេវតាក៏លែងស្រឡាញ់មនុស្សមនុស្សក៏លែងស្រឡាញ់ទេវតាគ្រោះចង្រៃលែងមានពីណាការពារពីណាលែងមានមេលែងមានកោអញ្ចឹងតានាំបដាឆ្កែដើរដល់ក្នុងវាំងទៅសុំស្ដេចក្នុងវាំងស្ដេចក៏ឲ្យបាយមួយម៉ាត់ឲ្យបាយម្ដងទៅសួរថាមើលលោកតាលោកតាឯងចាស់អញ្ចឹងមានដឹងរឿងថាហេតុអីបានជាមេឃយើងឥឡូវនោះវាប្លែកលែងមានភ្លៀងលែងមានអីហើយដូចជាគ្រោះថ្នាក់កើតឡើងខ្លួនរាល់ថ្ងៃមិនដឹងទេព្រះអង្គប្រហែលជាព្រះអង្គលែងប្រហែលជាគេមិនគោរពទេវតាទេក៏មិនដឹងបានជាវាកើតហេតុអញ្ចឹងអើយើងលែងឲ្យគេគោរពទេវតាទៅអូមកកើតទៅព្រះអង្គឲ្យគេគោរពឡើងវិញទៅទេវតាថែអាសាយើងបានយើងសុខសប្បាយទៅព្រោះចឹងមែនសាក់ឲ្យប្រកាសប្រជាជនឲ្យគោរពទេវតាឡើងវិញមានវិធីមានអីឲ្យហៅអញ្ជើញទេវតាបូជាទេវតាទេវតាតាមភូមិតាមស្រុកក៏ជួយថែអាសាការពារសុខចម្រើនមានភ្លៀងធ្លាក់ជោគជ័យដំណាំតាមដោះព្រោះផលសម្បូរសប្បាយរហូតសពថ្ងៃអញ្ចឹងទៅ បានជាកម្មវិធីបុណ្យដំបូងបង្អស់គេហៅទេវតាគេអញ្ជើញទេវតានឹងឯងត្រឹមត្រូវហើយណាអង្គម្ចាស់បើមិនជឿសួររកអាចារ្យនៅក្បែរនោះមកហៅអស់ទេវតាពេញពិភពលោកសាធុត្រឹមត្រូវហើយអញ្ចឹងការអញ្ជើញទេវតានឹងមានប្រយោជន៍សំខាន់ខ្លាំងណាស់ញោមមិនអាចខានបានទេអញ្ចឹងបានជាលោកអាចារ្យនឹងគាត់ដឹងថាប្រយោជន៍អញ្ជើញទេវតាសំខាន់អញ្ចឹងចាប់ផ្ដើមឡើងអញ្ជើញទេវតាតែម្ដងប៉ុន្តែការអញ្ជើញទេវតាមានមនុស្សខ្លះហ្នឹងគេមិនចូលចិត្តទេវតាទៀតណោះមានបរិសម្នាក់ហ្នឹងនៅខាងស្រុកខាងក្រៅនោះបងគាត់អញ្ជើញដឹកនាំឲ្យធ្វើប៉ុនណាគាត់ថាហេខ្ញុំមិនធ្វើទេប៉ុនណាព្រោះខ្លាចជ្រុលទៅកើតទេវតាសយទៅបងពីព្រោះកើតឋានកដាលសបាយណាស់ចង់សបាយចង់ធ្វើអីក៏មានដែរចង់បាស់បាស់ចង់ការ៉ាអូខេអូខេចង់ដើរទៅសបាយតាណាតណីមានទាំងអស់ទេវតាគ្មានស្អីផងមិនទៅចង់ទៅកើតទៅស្អីហើយដល់ពេលអញ្ចឹងគាត់អត់ធ្វើបុណ្យគាត់អត់មានធ្វើបុណ្យអីសោះមានលុយយ៉ាងច្រើនប៉ុន្តែគាត់អត់ធ្វើបុណ្យទេហើយម្ដាយគាត់ក៏អញ្ចឹងតែជួយដឹកនាំថាកូនអើយធ្វើបុណ្យតែខ្ញុំមិនធ្វើបុណ្យទេខ្លាចទៅកើតទេវតាគ្មានសបាយអីទេហើយអញ្ចឹងគាត់មិនធ្វើបុណ្យហើយដល់ទៅពេលរូបរាងកាយដែលរស់នៅអត់ធ្វើបុណ្យអីអញ្ចឹងកុំថាឡើយឋានកដានឹងយូរងាប់ទៅមកសំបីតែឋានកដានឹងក៏មិនបានដែរមិនបាច់ចាំទៅរកឋានលើទេអញ្ចឹងនៅបុគ្គលដែលអត់បានធ្វើបុណ្យនៅអបាយភូមិទាំង4នៅរូបប្រែតតិរិឆានអសុរកាយហើយបុគ្គលដែលអត់បុណ្យបើសិនជាទៅកើតជាសត្វតិរិឆានហើយទៀតនោះទៅជួបតែម្ចាស់ណាដែលមិនប្រកបដោយធម៌ស្អប់ធ្វើវាយតប់តែបាយនឹងចង់ដាក់ឲ្យស៊ីផងប៉ុន្តែបើសិនជាធ្លាប់ធ្វើបុណ្យនឹងមនុស្សខ្លះធ្លាប់សតិទៅកើតជាសត្វតិរិឆានចាត់ឆ្កែឆាត់ឆ្មាយណាជួបម្ចាស់ណាដែលមានគុណធម៌ស្រឡាញ់ចូលចិត្តឲ្យបាយព្រឹកល្ងាចដុសលាងមួយទឹកឲ្យអានោះដោយសារឆ្កែនោះវាមានបុណ្យខ្លួនឯងផងហើយប៉ះម្ចាស់ដែលមានគុណធម៌អញ្ចឹងបើសិនជាយើងអត់មានបុណ្យខ្លួនឯងទេញោមហើយបើសិនជានៅវត្តវិញណាអាចភ្នែកប្រព្រាកសូម្បីតែបាយនោះក៏រកស៊ីមិនចង់បានដែរបើសិនជាឆ្កែណាគេមានបុណ្យខ្លាំងសូម្បីនៅវត្តជួបម្ចាស់ណាល្អល្អដូចម្ចាស់អនុថែអញ្ចឹងណាឲ្យស៊ីសិតតែពងទាកូនសិតតែសាច់គោហើយសាច់ផាក់លុយសាច់អីអូដើរដល់ពៅឆ្កែរបស់លោកនឹងខ្លាំងខ្លាណាអញ្ចឹងអាកាលណាឆ្កែនឹងបើសិនជាធ្លាប់ទៅកើតជាសត្វក៏ដោយកាលណាបើសិនជាឆ្កែនឹងអត់បុណ្យទេអត់ទៅជួបម្ចាស់ដែលមានចិត្តធម៌ចិត្តអាណិតអាសូរអញ្ចឹងទេហើយបើសិនជាឆ្កែនឹងវាមានបុណ្យខ្លួនវាផងទៅជួបម្ចាស់ល្អអញ្ចឹងអាហ្នឹងវាអញ្ចឹងដែរអញ្ចឹងញោមណាដែលមានគំនិតអាក្រក់ក៏មានគំនិតអាក្រក់មិនចង់ធ្វើបុណ្យព្រោះខ្លាចទៅកើតជាទេវតាឥឡូវហ្នឹងប្រែគំនិតគិតមកធ្វើបុណ្យវិញផងកាលណាបើសិនជាយើងអត់ធ្វើបុណ្យទេកំណើតមនុស្សឋានកដានេះគឺអត់បានមកកើតទេហ្នឹងអបាយភូមិហ្នឹងរងចាំឥឡូវកំណើតទេវតាខ្ញុំកណាជ្រុតជ្រាបប៉ុណ្ណឹងហើយអនុថែចុះឆ្ងល់មួយទៀតលោកតាអាចារ្យហ្នឹងក៏ដឹកនាំឲ្យថ្វាយបង្គំព្រះរតនត្រ័យតើបានប្រយោជន៍អ្វីដែរការថ្វាយបង្គំហ្នឹងបានជានាំគ្នាថ្វាយបង្គំព្រះហ្នឹងអនុថែសូមនិមន្តបកស្រាយរឿងកម្មវិធីបុណ្យទាំងអស់ត្រូវថ្វាយបង្គំព្រះចឹងយើងហៅថានមស្ការគ្រប់តបុណ្យហ្នឹងឲ្យរៀបចំកម្មវិធីក្រោយពីហៅអញ្ជើញទេវតាហើយនមស្ការអញ្ចឹងកូនចៅម្ចាស់បុណ្យទាំងអស់ត្រូវមកជុំគ្នាពីព្រោះអញ្ចេះគេថាយកគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃជាអារម្មណ៍តម្រង់កាយវិចារចិត្តឲ្យស្អាតបរិសុទ្ធឆ្លងកាត់នៅធម៌ទាំងនេះសិនធ្វើកាយវិចារចិត្តឲ្យស្អាតសិនទើបឧទ្ទិសកុសលជូនមេតាបិតាបានម្យ៉ាងទៀតការដែលយើងបានថ្វាយអង្គមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអារម្មណ៍ហ្នឹងពេលដែលយើងស្លាប់ក្នុងកំឡុងហ្នឹងក៏យើងបានឋានសួគ៌ឬក៏បានកើតជាមនុស្សដែរពីព្រោះយើងស្លាប់ទៅដោយមានគុណព្រះពុទ្ធហ្នឹងជាអារម្មណ៍បានជាគេឲ្យធូបឲ្យទៀននមស្ការថ្វាយអង្គមហ្នឹងយើងមើលតែមត្តកុណ្ដលីរៀបប្រស្លាប់ទៅហើយមត្តកុណ្ដលីកូនក្មេងទេកើតឡើងមកកូនអតិនបកកៈព្រាមហ្នឹងឪហ្នឹងកំណាញ់ណាស់ឲ្យកូនហ្នឹងយកមាសម្ដងឲ្យកូនពាក់មកឲ្យជាងធ្វើនេះតែអស់លុយយកមកវាយខ្លួនឯងប្រប៉ិនមេជើងឲ្យពូថ្លង់ចុះប្រអោងដាក់ខ្សែឲ្យកូនពាក់ទៅមកគេហៅថាមត្តកុណ្ដលីអ្នកមានកណ្ដុរលីងចេះតែទៅរត់លេងរត់លេងរហូតដល់ថ្ងៃមួយឈឺលើកកូនអ្នកដាក់លើផ្ទះកូនវាឈឺធ្ងន់ចាក់ទុំចេះឡើងមើលទៅបើគេឃើញទ្រព្យអញគេមកសុំគេមកខ្ចីអស់ បបាក់ទទួលភ្ញៀវឲ្យលើកកូនទៅដាក់នៅហោមណាំវេរងតាយកខាងក្រៅផ្ទះណាមើលអីមើលកុំឲ្យអស់ទ្រព្យអញមកគេឃើញទ្រព្យហ្នឹងកុំឲ្យបានទទួលកូនហ្នឹងទាំងហាមតិចមែនតែនហើយនឹកអញកើតមកទាន់សាសនាពុទ្ធទេឪអញមិននាំអញទៅវត្តសោះមិននាំអញទៅធ្វើបុណ្យសោះឥឡូវអញស្លាប់ចោលព្រះហើយស្ដាយណាគាត់នៅប៉ុណ្ណឹងនឹកទៅដល់ព្រះអង្គព្រះអង្គក៏ចេញចូលពន្ធរាំងសីឈ្វោដូចជាឃើញព្រះអង្គផ្លែតមកឈរនឹងមុខផ្ទះឯនឹងចង់ថ្វាយគុំដល់ងើបវាមិនរួចថ្វាយគុំអាតដេកហ្នឹងព្រះអង្គសុំថ្វាយគុំដាច់ខ្យល់ម៉ាត់ទៅកើតឋានសួគ៌បាត់ឲ្យគេនេះខុសខ្លួនមានកូនមួយចាំមិនរស់កូនអញស្លាប់បាត់ហើយយំស្ដាយអាកន្លែងគេយកកូនទៅដុតនឹងនឹកកូនទៅគេយំអោបផេះអោបខ្ជុំនឹងជុំអោបអោបរាល់ថ្ងៃកូនកើតជាទេវតានៅលើនោះបាត់ហើយដោយសាររៀបស្លាប់ទៅមានប្រពុតជាអារម្មណ៍អញ្ចឹងអង្គុយមើលពីលើមកងាប់ហើយមើលឪអាអាបនឲ្យអញកុំធ្វើបនខ្លួនឯងកុំធ្វើអង្គុយទៅយំអោបខ្ជុំនឹងទីទៀតស្លាប់ចោលអាទ្រព្យនឹងអស់ទៅទៀតអញចុះទៅជួយឪសិនចុះមកប្រែកាឡាជាកូនក្មេងមួយវេវអង្គុយប៉ុកតឹមគ្នាយំដែរយំម៉ែជាងម្នាក់តាទៅយំខាងនោះអានេះយំខាងនេះយំយំគេមើលមុខគ្នាយំយំគេមើលមុខគ្នាយូរសួរគ្នាមកតាសួរចុះឯងមកយំថៃដែរអត់ចុះតាមកយំថៃដែរអញយំស្ដាយកូនកូនអញស្លាប់ទៅចុះឯងយំថៃខ្ញុំយំស្ដាយចង់បានព្រះអាទិត្យមួយប្រចាំមួយយកមកធ្វើកង់អាទិត្យដល់វាវាមិនបានមកខ្ញុំពិបាកទៀតអង្គុយយំហ្នឹងឈួតយំប្រាថ្នារបស់គេមកកបីបានយំនៅណាឯងមិនមើលឈួតទេប្រាថ្នារបស់គេមកកបីបានអូរបស់ខ្ញុំមើលឃើញឲ្យតឡាំថាខ្ញុំឈួតហើយចុះខាងលោកហ្នឹងកូនស្លាប់បាត់គេដុតនៅហលផេះមើលកូនលែងឃើញហើយមើលពីណាមកយំដែរពីណាឈួតជាងមើលពីណាឈួតជាងអើហើយថាចឹងដូចប្រយ៉ាងដែរចឹងមិនអាចឈួតដែរគិតសោះគិតឡើងទៅចុះឯងជាណាខ្ញុំហ្នឹងហើយកូនហ្នឹងខ្ញុំហ្នឹងឯងកូនខ្ញុំទៅកើតទេវតាអីទេវតាហ្នឹងតែឃើញតែឯងធ្វើបុណ្យរឿងថាអត់ធ្វើបុណ្យមកកើតទេវតាខ្ញុំធ្វើរៀបស្លាប់ទៅខ្ញុំថ្វាយអង្គមព្រះមានគុណពុទ្ធជាអារម្មណ៍និយាយគ្នាបានប៉ុណ្ណេះមកចិត្តឯនៅគេលាទៅទៅសួរព្រះមើលសិនកូនទៅវិញបាត់ទៅឪហ្នឹងដើរទៅសួរព្រះទៅសួរសិនរឿងហ្នឹងមែនអត់បបិទ្ធព្រះអង្គដោយចម្រើនមនុស្សយើងមិនបានធ្វើបុណ្យទានទេផងគ្រាន់តែរៀបស្លាប់ទៅមានគុណពុទ្ធធម៌ប្រសំជាអារម្មណ៍តែការឋានសួគ៌មែនទេបងអង្គនិយាយអតិនបបកៈព្រាមក្រែងណែឯងបានជួបកូនណែឯងផ្ទាល់ហើយតើបើធ្វើពើសួរថាគុណធ្វើអីទៀតអូព្រះអង្គនៅហ្នឹងសោះព្រះអង្គដឹងរឿងហ្នឹងដែរយីចង់មានតែព្រះអង្គហ្នឹងមានញាតិទឹកដឹងមែនចង់មានតែព្រះអង្គត្រាស់ដឹងមែនណាត្រឹមដឹងក្រោយគេជឿពេញពិភពលោកហើយឯងត្រឹមភ្ញាក់ក្រោយគេអញ្ចឹងខ្ញុំមើលទៅដែរអញ្ចឹងបានជឿពីថ្ងៃហ្នឹងមកជឿរឿងហ្នឹងអញ្ចឹងយើងឃើញទេគ្រាន់តែរៀបស្លាប់ទៅមានគុណពុទ្ធធម៌ប្រសំជាអារម្មណ៍ទៅកើតឋានសួគ៌អញ្ចឹងបាននិយាយចាស់ចាស់ទៅដង្ហើមតិចហ្នឹងអាចារ្យចាំឲ្យពុទ្ធោពុទ្ធោហើយជើងកាលអង្គុយពត់ទីមួយនឹងសូត្រធម៌ហើយកូនខ្លះទៅឃើញម៉ែដង្ហើមតិចមកយំរុនម៉ែម៉ែគាត់ខ្ញុំនេះយំអាចារ្យដែលចេញថានេះថោចេញគេមកឲ្យលឺគាត់យំទេអត់គាត់គេមកឲ្យគាត់លឺកូនយំទេដែលចេញគេឲ្យលឺតែធម៌ទេដើម្បីឲ្យអារម្មណ៍ជាប់ថ្វាយអង្គមធម៌គេដាក់ស្លាទួយលើដៃឲ្យទៅនឹងឲ្យធ្វើដំណើរទៅថ្វាយអង្គមព្រះទៅសាពះចូលឡើងនេះចេដីនៅឋានសួគ៌ដាក់សាពះកដាលទៅហើយចេះហើយចឹងបានស្លាប់ទៅមានអារម្មណ៍ជាប់នឹងពុទ្ធទៅកើតឋានសួគ៌ហើយរួចចាក់ទុកបានជីវិតយើងវាមិនទៀងយើងមើលគ្រាន់តែនាងម្នាក់ភ្ញាក់ពីដីមិនទាន់លុបមុខផងស្រាប់តែឃើញអានោមចេញផ្កានោះមិនទៅកាច់ផ្កានោះមានទៅបូជាជលាមនីចេតីអនេកបូជានៅព្រះសរិរិកធាតុដែលគេតម្កល់នៅក្បែរផ្ទះនាងកាន់អាផ្កានោមដើមមិនទាន់ដល់ផងនឹកថាអញបូជាពុទ្ធអញបូជាពុទ្ធមានពុទ្ធជាអារម្មណ៍ស្រាប់តែគោផ្កាកូនខ្ចីនេះមកជុលនាងនឹងស្លាប់ទៅការឋានសួគ៌ក៏ដោយព្រោះចិត្តនាងនឹងនឹកឃើញតែថ្វាយអង្គមពុទ្ធនោះការឋានសួគ៌ទៅផ្អើលទេវតាឈ្មោះដល់ជុំយើងនេះធ្វើបុណ្យអីគេក៏កើតមកពណ៌លឿងនេះទលៀកបំពាក់សិនតែពណ៌លឿងទេវតាសួរដេញដោលបានប្រាប់មិនចង់ប្រាប់ទេបុណ្យវាតិចពេកគេដេញដោលខ្លាំងមកប្រាប់ថាបេះផ្កានោមមួយគេទៅបូជាព្រះស្រីនឹងក៏ធៀបទៅមិនគាត់ដល់ផងគូជុលស្លាប់ទៅបានមកកើតចឹងមកចឹងចឹងយកមើលក៏ដែរដោយសារមានគុណពុទ្ធធម៌ប្រសំជាអារម្មណ៍អញ្ចឹងយើងធ្វើបុណ្យអីជាបឋមនាំគ្នាថ្វាយអង្គមពុទ្ធធម៌ប្រសំសិនតើយើងគោរពបានបុណ្យហើយជាប្រតនត្រ័យជាទីពឹងទីរលឹករបស់យើងផងណាញោម ឬអញ្ចឹងតិចចុះទៅវិញនឹងក៏ដើមបេះអស់ផ្កានោមទៅបូជាព្រះអត់ផ្លែអាត្មាមិនដឹងដែរព្រោះបេះបូជាព្រះបានបុណ្យបើប្រយ័ត្នអស់ខាត់ផ្លែណាលៃផងឬទៅលោកទេថានាងនោះបេះផ្កានោមទៅគោជុលស្លាប់ទៅកើតឋានសួគ៌តិចបេះផ្កានោមដើរត្មងគោឲ្យគោជុលបងញោមអានេះវារឿងវិច័យដនទេសូមនិមន្តជ្រាប សាធុជ្រាបហើយអនុថែ អញ្ចឹងហើយបានជាចាស់ចាស់ហ្នឹងគាត់ចូលចិត្តថ្វាយអង្គមមិនត្រឹមតែថ្វាយអង្គមព្រះនៅកម្មវិធីប៉ុណ្ណឹងទេសូម្បីតែនៅតាមផ្ទះគាត់ហ្នឹងក៏គាត់ថ្វាយអង្គមដែរព្រឹកឡើងគាត់ក្រោកឡើងគាត់ថ្វាយអង្គមព្រះសិនល្ងាចឡើងរៀបនឹងចូលសម្រានគាត់ថ្វាយអង្គមព្រះទៀតអញ្ចឹងឲ្យតែគាត់ទំនេរហ្នឹងគាត់អុជធូបអុជទៀនថ្វាយអង្គមព្រះដើម្បីបានបុណ្យកុសលហ្នឹងជាទីពឹងយកគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃជាទីពឹងឥឡូវញាតិញោមដឹងចំណុចពីរអញ្ជើញទេវតាមួយថ្វាយអង្គមព្រះមួយហើយចុះបន្ទាប់ពីថ្វាយអង្គមព្រះហើយមានអរតនីព្រះសង្ឃហ្នឹងឲ្យសិលទៅទៀតហើយចុះឲ្យសិលប្រទានសិលសមាទានសិលហ្នឹងវាមានប្រយោជន៍យ៉ាងម៉េចដែរបានជាអាចារ្យហ្នឹងអរតនីព្រះសង្ឃឲ្យយាយតាហ្នឹងនាំគ្នាសមាទានសិលអនុផែសូមនិមន្តឆ្លើយអរប្រគុណណាស់សមាទានសិលបានប្រយោជន៍អីដែរតែបានសិលច្រើនចេះប្រើសិលចឹងទៅអាចប្រើសិលបានខ្ញុំកណានឹកឃើញរឿងមួយបដិជាប្រគុណចេះបល័យបាត់ខ្លាចខ្មោចអត់បល័យបាត់ខ្លាចខ្មោចកណាចេះដែរវាចេះកាប់យាយបន្តិចបល័យបាត់ខ្លាចខ្មោចពីសូវតែមិនពីព្រោះទៅចុះទៅវិញជប់នៅតែកដោបោះព្រឹកសក់បាសជ្រុំទៅលើមកឲ្យខ្មោចហ៎បើឡងហើយបើចឹងក៏រៀនបល័យបាត់ខ្លាចខ្មោចអីហើយហ្នឹងហើយលើចេះកណានៅក្មេងៗហ្នឹងចាស់ចាស់ឲ្យទិញករណីងាប់ក្នុងដីរស់លើគោករណីងាប់ក្នុងដីរស់លើគោករណីងាប់ក្នុងដីរស់លើគោអាត្មានៅប្រសក់ទិញធម៌ហ្នឹងញោមខ្លាចខ្មោចអ៊ំអាត្មាគឺអាចារ្យហ្នឹងគាត់ឲ្យទិញធម៌ហ្នឹងទិញធម៌ហ្នឹងទៅក្មួយខ្មោចអត់លងឯករណីងាប់ក្នុងដីរស់លើគោករណីងាប់ក្នុងដីរស់លើគោទិញរហូតចាំទល់គូហ្នឹងហើយបួសហើយពិភពខ្លាចខ្មោចគឺអាត្មាហ្នឹងឯងវាយប្អូនវាយបកបែកមាត់ដោយសារធ្វើរៀនដាប្រឡាចអាត្មាហើយដល់ពេលចូលបួសព្រាមបានកន្លះខែលែងសូវអត់ខ្លាចខ្មោចដល់ពេលឥឡូវហ្នឹងវាលែងខ្លាចខ្មោចប៉ុន្តែមិនដឹងជាយ៉ាងម៉េចទេខ្លួនឯងហ្នឹងមិនដឹងថាហេតុអីបានជាខ្លួនឯងវាលែងខ្លាចខ្មោចវាមិនដឹងទៀតទេហើយអាបល័យករណីងាប់ក្នុងដីរស់លើគោកហ្នឹងវាមិនដែលសូត្រដែរប៉ុន្តែដល់ទៅហើយវាភ្លេចអញ្ចឹងទៅឥឡូវហ្នឹងលែងសូវខ្លាចខ្មោចហើយហើយអញ្ចឹងបល័យខ្ញុំកណាចេះប៉ុណ្ណឹងហើយអនុថែដឹងក្រៅពីករណីងាប់ក្នុងដីរស់លើគោកប្រាប់យាយតាផងសូមនិមន្តបល័យនោះមានតែអ្នកកំពុងឆ្នាំងទេមើលទៅអ្នកភ័យវែងដូចមិនដែលចេះទេអាងាប់ក្នុងដីរស់លើគោកហ្នឹងមានតែអ្នកស្រុកកាប់ដីហ្នឹងទេមិនដឹងកាប់ដីធ្វើក្អមឆ្នាំងហ្នឹងទេញោមញាតិពុទ្ធបរិស័ទទាំងឡាយប្រគុណម្ចាស់ថាលោកប្រភពខ្លាចខ្មោចឯងបួសហើយដំបូងហ្នឹងអត់ហ៊ានឆាត់ទឹកទេយកខ្លាចកេងលោឈឺដោះទុកសត្វអីគ្មានពីណាជូនអញ្ចឹងឯងប្រភពខ្លាចខ្មោចណាស់ឥឡូវហ្នឹងលោកលែងខ្លាចអីក៏ប៉ុន្តែគ្រាន់តែគាត់មួយម្នាក់ឯងមិនហ៊ានសឹងទេចេះតែព្រឺព្រឺព្រោះខ្មោចមិនខ្លាចទេហ្មងប៉ុន្តែបើម្នាក់ឯងមិនហ៊ានសឹងទេចេះតែព្រឺទេញោមញាតិពុទ្ធបរិស័ទបើញោមញាតិខ្លាចខ្មោចនៅផ្ទះស្ងាត់ចូលព្រៃស្ងាត់កន្លែងណាមានខ្មោចស្លាប់ថ្មីថ្មីត្រូវយើងទៅដេកនៅក្នុងទោះបីមិនមួយសម្រានអីមិនក៏ដោយអាត្មាប្រាប់បល័យបាត់ខ្លាចខ្មោចមេទី1តិបិសោមេទី2ស្វាខាតោមេទី3សុបតិបណ្ណោសូត្រទៅរហូតទៅបាត់ខ្លាចហើយហ្នឹងអញ្ចឹងបានការនមស្ការរតនត្រ័យហ្នឹងគឺបល័យបាត់ខ្លាចខ្មោចតាបល័យបាត់ខ្លាចខ្មោចហើយហ្នឹងឯងញោមញាតិពុទ្ធបរិស័ទចំណែកសមាទានសិលនឹងក្នុងកម្មវិធីបុណ្យគេឲ្យសមាទានសិលមានអ្នកស្រុកខ្លះគេថាអញខ្ជិលសមាទានអញខ្ជិលទៅសុំសិលអញរកស៊ីឲ្យបានលុយច្រើនចាំទៅទិញសិលហ្មងអត់បានច្រើនដល់អាយុបានមានលក់អត់មានសិលលក់ទេត្រូវទិញសិលសិលអត់មានគេដាក់លក់នៅអូឡ িম্প ិកអូអាស័យផ្សារថ្មីផ្សារចាស់អត់មានទេបើមិនជឿសួរអ្នកផ្សារអូអាស័យមានមកដែរតើមានគេលក់សិលអត់មានទេអីចឹងសិលហ្នឹងតើសមាទានសុំខ្លួនឯងបានបានហើយមិនបានពីសមាទានសិលអាយុយើងនេះវាមានវាមិនទៀងបើកាលណាមានសិលសុំអីបានតែ1ម៉ោងកន្លះម៉ោងក៏គ្រាន់បើដែរដល់តែយើងស្លាប់ទៅទៅធ្លាក់ទៅយមរីយមរីសួរដល់ស្រីថាម៉េចយាយមកពីណាមកបានសមាទានសិលអត់នៅផងថាចាំរៀបកូនអស់ចាំចូលសមាទានសិលឥឡូវរៀបក៏អស់ក៏ស្លាប់មកបដ ாய் ទៅពិនិត្យមើលទៅអូយគេច្រើនម្ល៉េះអូយបាបច្រើនម្ល៉េះជួយអត់បានទេយើងមកបានលុយទីនឹងដែរខាងនោះហើយតានេះមកពីណាដែរនេះតែបានធ្វើបុណ្យទៅទៀតដែរអត់ថតថាចាំឆ្នាំក្រោយឡើងប្រាំងមកកូនគេធ្វើបុណ្យបច្ច័យ4ឲ្យឥឡូវមិនទាន់ឡើងប្រាំងផងស្លាប់មកទៅអូយមើលទៅអូយបាបច្រើនណាស់ជួយអត់បានទេដែរខាងនោះហើយដល់យាយនេះមកពីណា ពវៀងហើយបានធ្វើសិលអីដែរបាទថ្ងៃសមាធិសិលគេបនផ្ទះខ្ញុំសមាធិបាន2ម៉ោងយប់ទៅគេបបួលពេកដាច់វិញអស់អើបាន2ម៉ោងបានជាងអត់វាចេះចឹងបាន1ម៉ោង2ម៉ោងទី1អាយុយើងវាទៀងបើយើងបានសិលខ្លះគ្រាន់បើបានថាគ្រាន់បើញោមមើលនាយសំពៅទាំង700នាក់ទៅជួយសំពៅទៅដល់អាកដាលសមុទ្រហ្នឹងមិនទឹកលិចសំពៅភ្លឺសពៅរកអីបិទមិនបាននាំគ្នាភ័យយំឡាំប៉ាបរោះម្នាក់គាត់អាងសិលអញកាន់សិលបានហើយលែងទៅស្លាប់ទៅស្លាប់ទៅកើតឡើងជាថ្មីទៀតនោះតួអង្គពុទ្ធសាសដល់ចឹងទៅគេថាទេគេភ័យដល់គេយំឡើងជាឯងអង្គុយថ្មឹងនេះក៏មិនភ័យខ្ញុំអត់ភ័យព្រោះខ្ញុំរៀបមកសមាធិសិលរួចស្រេចនេះសិលនោះក៏បកកែដែរគាត់ថាបានសមាធិសិលលែងភ័យមើលតែឯងឲ្យខ្ញុំផងបានទេឲ្យបានបែងចែកឲ្យ700នាក់មកក្រុម100នាក់មកក្រុម100នាក់ឲ្យសិលចុះទឹកលិចចូលមាត់ស្លាប់ទាំងអស់គ្នាបរោះរៀបស្លាប់ប្រាប់ថានេះអ្នកទាំងអស់គ្នាថារក្សាសិលឲ្យបានបរិសុទ្ធទាំងអស់គ្នារួចបានប្រមាណម៉ោងខ្ញុំបើទឹកចូលច្រមុះឲ្យទឹកសមុទ្រផងស្លាប់បានទាំងអស់ទៅកើតថាសួរគ្រូព្រាបទាំងអស់គ្នាទាំង700នាក់អាចារ្យនេះឲ្យសិលគេនឹងក៏សក់ដូចតែគ្នានឹងកើតវាមានកម្ពស់12យោជន៍ពួកទេវតាទាំងនឹងអូគ្រាន់តែខ្លួនឯងអស់ចាណាមកនេះអស់ចុះមកទាំងយប់ចុះមកថ្វាយបង្គំព្រះทั้งអញបានកើតឋានសួគ៌នឹងបានសមាធិសិលតែមិនតិចសោះបានទៅឋានសួគ៌ក៏ដែរមកថ្វាយគុំព្រះឲ្យក្រហមភ្លឺព្រៀបដូចថ្ងៃរះអញ្ចឹងទាំងយប់ហ្នឹងសួរចូលទទួលព្រះអង្គសភិរេវៈសមាសេថសភិកភេសនវង្កតន្តធម្មយយៈសេយោហោតិនបាបយោបបិទ្ធព្រះអង្គដោយចម្រើនហើយបុគ្គលត្រូវតែចូលទៅអង្គុយគៀកជាមួយនឹងសពបរោះត្រូវតែធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសពបរោះកាលណាបើដឹងច្បាស់នៅធម៌របស់សពបរោះហើយសេចក្តីល្អមានដល់បុគ្គលនឹងតែអាក្រក់មិនមានដល់បុគ្គលនឹងទេមែនទេអទេវតាមួយទៀតពោលសភិរេវៈសមាសេថសភិកភេសនវង្កតន្តធម្មញ្ញយៈបញ្ញលបតិនិយតោបបិទ្ធព្រះអង្គដោយចម្រើនបុគ្គលត្រូវតែអង្គុយគៀកជាមួយនឹងសពបរោះត្រូវធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងអ្នកល្អល្អហើយដល់ពេលអញ្ចឹងទៅរមែងចម្រើនបុណ្យកុសលរមែងចម្រើនបញ្ញាហើយពោលច្រើនណាស់ហើយខ្លះទៀតថាបុគ្គលរមែងទៅអង្គុយគៀកជាមួយនឹងអ្នកចេះអ្នកដឹងសពបរោះទៅប្រតិបត្តិតាមគេទៅហើយអញ្ចឹងទៅសេចក្តីអាក្រក់សេចក្តីល្អសេចក្តីល្អកើតមានដល់បុគ្គលនោះបុគ្គលនោះរុងរួចទៅដល់ចំណោមបរិស័ទអូព្រោះតែដល់គ្រប់គ្នាសួរទៅព្រះអង្គបបិទ្ធព្រះអង្គដោយចម្រើនពាក្យខ្ញុំព្រះអង្គទាំងអស់គ្នាមួយណាព្រោះជាងមួយណាព្រះអង្គបានព្រះអង្គថាព្រោះទាំងអស់ប៉ុន្តែព្រោះតាមបែបតាមយ៉ាងឥឡូវចាំស្ដាប់ពាក្យតថាគតម្ដងព្រះអង្គថាសភិរេវៈសមាសេថសភិកពេតសន្តវង្កតੰសធម្មញ្ញយៈសយោហោតិនបាបយោសពតុខាប្រមុញ្ចតុមិនងាយទេវតាទាំងឡាយបុគ្គលត្រូវតែអង្គុយគៀកចិត្តជាមួយនឹងសពបរោះធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសពបរោះបើដឹងច្បាស់នៅធម៌របស់សពបរោះហើយបប្រតិបត្តិតាមធម៌នឹងទៅរមែងរួចចាក់ទុកសភិរេវៈសមាសេថសភិកពេតន្តវង្កតន្តធម្មញ្ញយៈសពតុខាប្រមុញ្ចតិអីចេយើងមើលអញ្ចឹងបានថាយើងដើរមកសែបគត់ជាមួយអ្នកមានសិលបាន1ម៉ោង2ម៉ោងក៏គ្រាន់បើដែរចោលទាំង500នាក់គេយកទៅវាយមកលៀនអាណិតពេកសុំឲ្យសិលចោលមកផ្លែកមុននឹងសម្លាប់ឲ្យសិលហើយចោលនឹងដឹងថាខ្លួនបានសិលហើយធ្វើអំពើបាបពីមុនមកបាបហើយឥឡូវកាន់សិលបានតែប្រហែលម៉ោងគេសម្រាប់ស្លាប់ទាំងអស់ទៅកើតឋានសួគ៌សិនទៅកើតឋានសួគ៌ឲ្យចុះអំពើបាបលួចគេពីមុនមកហ្នឹងអាមិនអានឹងនៅម្ដងសិនចាំអស់ផលបុណ្យសិលចាំមកទទួលក្រោយចឹងបានជាយើងទី1យើងអាយុយើងមិនទៀងមកសមាធិសិលទី2យើងចង់ដាំបន្លែបកាឲ្យបានផលល្អយើងជ្រុយដីដាក់ជីឥឡូវយើងចង់ដាំផលបុណ្យគឺទានរបស់យើងហើយយើងមកធ្វើដីដាក់ជីគឺយើងសមាធិសិលហ្នឹងបានទានយើងហ្នឹងវាបានល្អប្រពៃធ្វើចិត្តកាយហ្នឹងឲ្យស្អាតទី3មេត្តាបិតាដែលអាចទទួលបានតើយើងមានសិលពីព្រោះយើងធ្វើចិត្តឲ្យស្អាតកាយសុចរិតវិជ័យសុចរិតនិងមโนសុចរិតធ្វើឲ្យស្អាតហើយទៅចូលទៅធ្វើបុណ្យបានឲ្យទិសទៅម៉ែឪយើងអនុមោទនាហើយបើយើងអត់សិលឲ្យទិសទៅគាត់មិនទទួលគាត់ថាម៉ែអាកូនអត់សិលវាគង់តែមករវប្រែទៅដែរអត់ត្រេកអរតែគាត់មិនត្រេកអរគឺមិនបានហ្មងអញ្ចឹងបានគេឲ្យមុននឹងវេមុននឹងអីគេឲ្យមកសមាធិសិលទាំងអស់គ្នាសិនប៉ុន្តែលោកមើលទៅឃើញសមាធិសិលតែយាយ